ហើយរឿងព្រះអង្គចាញ់មនីទៀតសោខ្ញុំសង្វេគមែនទែនបុគ្គលមួយចំនួនដែលមិនទាន់ស្ដាប់សង្ឃាព្រះអង្គយល់ទេបន្តែនាំគេជេរព្រះអង្គបាត់ទៅហើយព្រះអង្គមានសង្ឃានេះបើតាមខ្ញុំវិភាគទេមិនមែនខ្ញុំឆ្លើយជំនួសព្រះអង្គឡើយព្រះអង្គនេះសង្ឃាថាកាន់តែសូមកាន់តែឃើញច្បាស់កាន់តែសូមកាន់តែឃើញច្បាស់នេះយើងនឹងចង់នៅលើដីគេបន្តិចផងមិនដឹងថាព្រះអង្គសំដៅលើបកគលព្រមដែរលើដីគេឬទីតាំងដែលពួកគាត់ឈើឈើនៅលើដីគេឬក៏បន្ទាត់នៃចង្អុលបង្ហាញពីកាយរណោថាវាលឹងអៀងទៅដីគេយើងអត់ទាន់បានសិក្សានៃប្រភពដើមនៃអ្នកនិយាយទេមានន័យថាយើងអត់ដឹងថាគាត់សន្និការក្នុងគួរបំណងចង់បញ្ជាក់សំដៅទៅលើក្រុមពួកគាត់ទៅឈើនោះទាំងលោកគួនសម្រាប់អីនោះឈើនៅលើដីគេឬក៏បកគលព្រមដែរហ្នឹងវាបោះទៅលើដីគេឬក៏អាខ្សែនៃការចង្អុលបង្ហាញពីផែនទីពីកាយរណបនោះនៅលើ Google នោះវាដើរលក្ខណៈអង្កាញ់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 វាទៀងដីគេបន្តិចហើយយើងមិនទាន់បានដឹងច្បាស់អំពីគោលម្ដងនៃសង្ឃារបស់ព្រះអង្គផងម្នាក់ម្នាក់មកចោទមកជេរព្រះអង្គថាព្រះអង្គនឹងនិយាយថាអ្នកបោះបកគោលព្រំដែនហ្នឹងចូលទៅដីគេជួថាក្នុងសង្ឃារព្រះអង្គមានបានកំណត់ថាបកគោលព្រំដែនហ្នឹងនៅក្នុងដីគេដែរឬទេពីព្រោះមនុស្សទៅឈើនៅលើដីអញ្ចឹងកាលណាដែលយើងស្រោមស្រោមទៅគេលោកអាទីតាំងឈើរបស់ក្រុមព្រះអង្គនឹងនៅលើដីគេក៏ថាបានព្រោះវាអត់មានរបងផងហ្នឹងមិនបាននាំគ្នាមកប្រមាថមនុស្សដែលជាបុគ្គលសង្ឃសង្ឃភេទភេទជាសង្ឃខ្មែរបាត់ខួរក្បាលទៅណាអស់ហើយមួយចំនួនខ្មែរបាត់ចលនាទៅណាអស់ហើយមួយចំនួនខ្ញុំមិនមែនកាន់ជើងព្រះអង្គច័ន្ទមនីទេតែខ្ញុំស្ដាប់សង្ឃដីកាព្រះអង្គច័ន្ទមនីទៅមកទៅមកព្រះអង្គអាចបានបញ្ជាក់ថាបកគោព្រំដែននឹងខិតទៅដីគេទេហើយលោកព្រះអង្គក៏ចង់មានអត្ថន័យថាពួកគាត់ឈរនោះនៅលើដីគេចូលកាន់តែច្បាស់កាន់តែឃើញឬក៏ខ្សែបន្ទាត់នោះវាវិជរេទៅលើដីគេហើយនិយាយថាបើយើងឈើលើដីគេគេមិនឲ្យឈើទេត្រឹមតែទឹកពីទឹកគ្មានអាណាមកបាញ់យើងចោលទេពីព្រោះវាអត់មានអីដឹងអត់វាអត់មានរបងក៏អត់ចាណាតែអត់មានរបងមានន័យថាវាអត់មានការអំពើលួតផ្លោះរបងវាអត់មានការលួតផ្លោះរបងទេអញ្ចឹងកាលណាតែឈើវាអាចក្រុមគាត់ឬក៏បុគ្គលណាមួយទៅឈើលើដីគេក៏ថាបានប៉ុន្តែបុគ្គលព្រំដែនគឺនៅតែបុគ្គលព្រំដែនហើយព្រះអង្គចាន់មនីអត់បានបញ្ជាក់ថាទេការបោះបកគោលព្រំដែនហ្នឹងវាហូរទៅដីគេបន្តិចអត់មានទេតែបានយើងមិនសិក្សាប្រភពនៃគោលបំណងរបស់ព្រះអង្គសិនទេអ្នកជេរគឺអ្នកទទួលបាបហើយតែខ្ញុំសង្ឃឹមខ្មែរមួយចំនួនមិនបានអត់មានខួរក្បាលគេហើយខ្ញុំឃើញបកគោលមួយចំនួនគាត់យកសង្ឃការព្រះអង្គចាន់មនីមកកណាត់ហ្នឹងហើយគាត់ទៅកាត់រូបព្រះអង្គចាន់មនីចោលពីឡានអ្វីដែលគាត់ដាំងទេយកទៅបោះចោលសួរវិញថាការអស់លោកអ្នកជឿព្រះអង្គចាន់មនីលោកអស់ក្បាលឲ្យទៅជឿឬអស់លោកលុនក្បាលទៅជឿព្រះអង្គចាន់មនីអស់លោកជឿព្រះអង្គចាន់មនីដោយសារអស់លោកដឹងថាព្រះអង្គចាន់មនីត្រាស់ដឹងរឿងដែរដីឬក៏អស់លោកជឿព្រះអង្គចាន់មនីលើបារមីព្រះអង្គដែលលោកកសាងបានព្រះអង្គចាន់នេះមានបានអំពាវនាវថាឲ្យពុទ្ធបរិស័ទទាំងអស់ទិញរូបព្រះអង្គដាក់តាំងនៅផ្ទះដាក់តាមឡានទៅរើសស៊ីឡើងព្រះអង្គមានបានផ្សាយយ៉ាងទេឯងទេជាឆ្កែទៅទិញរូបព្រះអង្គដាក់តាំងហើយ
មកចុងក្រោយខឹងរឿងព្រះអង្គសង្ឃិកាមួយម៉ាត់នោះគេទៅប្រមាថរូបព្រះអង្គជេរព្រះអង្គសមហើយជាអ្នកជឿព្រះពុទ្ធសាសនាធ្វើបែបនឹងសមហើយស្រឡាញ់សាសនាគោរពសាសនាគោរពបារមីតែមកធ្វើអំពើកក្លើបែបនឹងសមហើយឲ្យមានសង្ឃមួយនោះខ្ញុំសោកស្ដាយមែនតើខ្លួនជាសង្ឃដូចគ្នាមិនបានជេរសង្ឃដូចគ្នាទេបើតាមួយតពេកនោះគាត់ជេរអានឹងគាត់ថាមនុស្សអត់សិលមនុស្សដែលគ្មានសិលក្នុងខ្លួនប្រើវិសាអីផ្ទះទៅតែមនុស្សដែលក្រុមស្បង់ជីវរຕົងអរហັດរបស់ព្រះពុទ្ធជាអ្នកត្រត្រង់សិក្ខាបទ200ជាងសិក្ខាបទមិនបានមកប្រើពាក្យជេរសង្ឃគ្នាឯងបើទោះបីសង្ឃណាខុសក៏សង្ឃគ្នាឯងមិនអាចជេរតាមសាធារណៈដែរជេរវាមានទោសធ្ងន់ក្នុងពុទ្ធសាសនាហើយវាជាគំរូអាក្រក់ឲ្យអ្នកអត់មានសិលទៅជេរអ្នកមានសិលខ្ញុំយល់ហួសចិត្តមែនទេហើយសួរថាអ្នកស្នេហាជាតិទាំងឡាយពីមុនថាទៅមើលព្រំដែនគេចាប់ដាក់គុកឥឡូវនេះគេជួលឡានឲ្យជិះទៅអត់ឲ្យអស់លុយមួយរៀលអ្នកស្នេហាជាតិទាំងឡាយមួយចំនួននាំគ្នាទៅមើលឲ្យឃើញភ្នែកមែនហើយអស់លោកយកផែនទីណាទៅវោះដាក់បីឲ្យឃើញច្បាស់នៅនឹងប្រែថាវាបាត់ទៅដីឬមិនបាត់អ្នកខ្លះមិនដែលស្គាល់ផែនទីរបស់កម្ពុជាយ៉ាងម៉េចផងតែមកប្រកាសថាស្នេហាជាតិស្រឡាញ់ជាតិស្រឡាញ់ទឹកដីមិនដែលឃើញផែនទីដែលគេតម្កល់នៅថាអង្គការសហជាតិដែលអង្គព្រះមហាក្សត្របេដាបកូនណាអ្នកយកទៅតម្កល់មិនដែលឃើញសំបីតែខ្ញុំតែមិនក៏យើងតាំងខ្លួនឯងច្បាស់ម្ល៉េះថាបាត់ទឹកដីខ្ញុំសោកស្ដាយណាស់ដែលកូនខ្មែរមួយចំនួនមានខួរក្បាលតែខ្វះការពិចារណាមានគូក្បាលតែខ្វះការគិតគេញុះបានគេញុះបានបើយើងជាអ្នកស្នេហាជាតិយើងត្រូវដឹងឲ្យច្បាស់អំពីជាតិបើយើងអ្នកស្រឡាញ់ទឹកដីយើងត្រូវដឹងដីយើងឲ្យច្បាស់ថានៅកន្លែងណាឲ្យវាស្របនឹងផែនទីដែលតាយើងយកតម្កល់លើអង្គការសហជាតិកុំយកផែនទីក្នុងសភាសាលាបឋមកុំយកផែនទីគេលក់នៅបណ្ណាល័យបណ្ណាគារកុំយកផែនទីពីរាប់ពាន់ឆ្នាំមកនិយាយយកផែនទីដែលតាយើងនេះយកតម្កល់នៅអង្គការសហជាតិយកមកផ្ទៀងផ្ទាត់នៅដីជាក់ស្ដែងបើអស់លោកអ្នកនិយាយអំពីផែនទីកម្ពុជាខ្ញុំចង់ប្រាប់កម្ពុជាខ្ល้ายជាប្រទេសអាណាចក្រមានន័យថានៅឥណ្ឌូចិននេះគឺកម្ពុជាទឹកដីធំជាងគេអំណាចធំជាងគេមកឥណ្ឌូចិនអានឹងឲ្យនិយាយអំពីទឹកដីកម្ពុជាប្រវត្តិសាស្ត្រអស់លោកចង់ទៅយកអានោះឯងតែអស់លោកខ្លួនឯងមួយចំនួនខ្លាំងហើយនៅទាំងខួរក្បាលទាំងជំនាញទាំងចំណេះទាំងលទ្ធភាពបើប្រទេសមានសង្គ្រាមចិត្តខាងអស់លោកមានធនធានបរិច្ចាគទៅដើម្បីគ្រប់គ្រងទ័ពឯងអស់លោកស្ដាយជីវិតទេទៅច្បាំងដើម្បីទឹកដីទេខ្ញុំសោកស្ដាយខ្ញុំសោកស្ដាយដែលនាំគ្នាមកប្រមាថព្រះអង្គចន្ទមនីបាទអ្នកខ្លះទៅជឿព្រះអង្គចន្ទមនីទាំងព្រះអង្គចន្ទមនីអត់បានអំពាវនាវឲ្យទៅជឿទេ
គាត់ថាព្រះអង្គចាស់មនីមានសង្ឃិកាទាំងយើងមិនទាន់ដឹងថាសង្ឃិកាព្រះអង្គចាស់មនីចង់សម្ដៅលើបកគោលព្រំដែនឬក៏ចង់សម្ដៅលើក្រុមមនុស្សឈើដែលមើលស្រូបផែនទីតាម Google Map ឬក៏ខ្សែតាម Google Map នឹងវារត់លក្ខណៈអត្តកលោកយ៉ាងណាយើងមិនដឹងប្រភពនៃគំនិតព្រះអង្គច្បាស់លាស់ផងយើងនាំគ្នាជេរព្រះអង្គថាទៅជាខ្មែរបោះបកគោលព្រំដែនចូលដីគេបន្តិចជួនកាលអ្វីដែលពួកគាត់ឈើនោះវាលៀងទៅគេប្រហែលជាមួយទឹកពីរទឹកឬក៏មួយម៉ែត្រពីរម៉ែត្រអីយ៉ាងទៅគាត់ចង់សម្ដៅទៅលើស្រូមយ៉ាងនេះគាត់តែខ្ញុំវិភាគពីព្រោះខ្ញុំស្វែងរកចំណុចនៃភាសានឹងគោលបំណងរបស់ព្រះអង្គអត់ឃើញថាព្រះអង្គសម្ដៅលើអីទេអាលៀងទៅគេបន្តិចហ្នឹងហើយខ្ញុំហួសចិត្តត្រង់ថាយកភាសាព្រះអង្គមែនទីទៅប្រមាណព្រះអង្គអ្នកខ្លះទៅទិញរូបព្រះអង្គដាក់តាំងផ្ទះខ្លួនឯងសោះគ្រាន់តែភាសាព្រះអង្គមែនទីនំព្រះទៅប្រមាណទាញរូបថតព្រះអង្គអ្នកខ្លះឡានអ្នកខ្លះយកដាក់នៅក្រោមឡានទៅយកកោះចេញហើយយកវាយចោលសួរថាអញ្ចេះអ្នកឯងប្រមាណព្រះអង្គចុះខ្ញុំមិនទៅជំទាស់ទេព្រោះអ្នកឯងជាមនុស្សពេលមិនស្គាល់អ្វីហៅថាពុទ្ធសាសនាអញ្ចឹងអ្នកឯងជឿព្រះអង្គចន្ទមនីជឿលើបុគ្គលមិនមែនជឿលើបុណ្យបារមីឬក៏ពុទ្ធសាសនាទេហើយបុគ្គលជាមនុស្សសាច់ឈាមដូចតែយើងទេអញ្ចឹងអ្នកទាំងនោះក៏ពងតែឈួតខ្លួនឯងហើយទីមួយព្រះអង្គចន្ទមនីអត់បានធ្វើទីផ្សារថាអស់លោកអ្នករត់តាក់ស៊ីក្តីអស់លោកអ្នកជឿលើព្រះអង្គក្តីនៅណាក្តោយក្តីពេលដែលតាំងរូបអស់ព្រះអង្គចន្ទមនីតាមផ្ទះរបស់អស់លោកនឹងរើស៊ីធូធាននឹងជ្រះអស់មានសត្រូវលោកអត់បានធ្វើការឃោសនាបែបនោះទេតែឯងតិចឈួតខ្លួនឯងគិតថាមានរូបអង្គចន្ទមនីនៅផ្ទះក៏របោជាក្រៃលោកមានដៃជះឈ្នះអស់ពួកសត្រូវក៏នាំគ្នាទៅទាំងអ្នកខ្លះក៏ជឿទៅទាំងដាក់ឡានព្រោះតែព្រះអង្គចន្ទមនីទៅមើលព្រំដែនហើយសង្ឃិកាដោយយើងមិនទាន់ស្វែងរកខ្លឹមសារច្បាស់លាស់ថាគោលបំណងព្រះអង្គចង់សង្ឃិកាទៅលើក្រុមគាត់ឈរលើដីគេមិនតិចឬក៏បកគោលព្រំដែនដែលបោះទៅនោះវាចូលទៅដីគេមិនតិចនេះភាសាមិនតិចអត់បានបញ្ជាក់ថា1គីឡូឬក៏1ម៉ែត្រឬក៏1ទឹកឬក៏1ហ៊ុនទេណាតែបានយើងមិនចេះគិតហើយនាំគ្នាទៅស្អប់ព្រះអង្គចន្ទមនីជេរព្រះអង្គចន្ទមនីប្រមាថព្រះអង្គចន្ទមនីរឿងហ្នឹងណាខ្មែរវាគួរតែមានគួរបាចេះគិតពិចារណាហើយអ្នកខ្លះគេថាខ្មែរឥឡូវចេះណាស់ដឹងច្បាស់ណាស់សួរវិញថាចេះណាស់កន្លែងណាដឹងច្បាស់ណាស់កន្លែងណាខ្ញុំចង់ធ្វើវិទ្យាសាធារណៈបណ្ដឹងដល់គ្នាដែលខ្មែរថាដឹងច្បាស់ណាស់ហេដឹងរឿងអីច្បាស់រឿងអីពីមុនថាអ្នកណែទៅមើលព្រំដែនគេចោទថាប្រឆាំងគេចោទថាយករឿងព្រំដែនមកធ្វើឲ្យមានភាពអូវងឥឡូវរដ្ឋាភិបាលមិនត្រឹមតែបើកចំហទៅមើលព្រំដែនទេឲ្យឡានក្រុងដឹកជញ្ជូនដោយមិនគិតលុយអញ្ចឹងសូមអស់លោកអ្នកស្នេហាជាតិតាម Facebook ទាំងឡាយចំណាយពេលទៅអត់អស់លុយទេខ្ញុំខ្លាចអ្នកស្នេហាតាម Facebook ទាំងឡាយមិនមានពេលទៅឬក៏មិនចង់ទៅឬក៏ខ្ជិលទៅឬក៏បើទៅហើយទៅមើលស្អីទៅមើលស្អី
ទៅឃើញដីបកលព្រំដែនហើយសន្និដ្ឋានថាម៉េចបើឃើញបកលព្រំដែនហើយបើឃើញដីនៅទីនោះហើយពីព្រោះអីពីព្រោះឯងអត់មានផែនទីដើម្បីទៅគូបញ្ជាក់ថាគេដីនឹងដីរបស់វាដែរច្បាស់ល្អរបស់នឹងរបស់វាត្រង់ទៅដែរទេណាអញ្ចឹងរឿងដែលខ្ញុំមកនិយាយនេះវាមានហើយជនអកតេនឹងគិតថាខ្ញុំឡាយនិយាយនេះគឺការពារឬក៏ត្រូវបងឬក៏បែបនោះបែបនេះតែខ្ញុំឲ្យអ្នកឯងគិតពិចារណាឡើងវិញសិនថាអ្នកឯងរាល់គ្នាមួយចំនួននេះដែលមកចោលខ្ញុំបានច្បាស់លាស់ខ្លួនឯងហើយនៅថាគេធ្វើកិច្ចការងារព្រំដែននោះវាខុសចុះបើគេធ្វើខុសវាខុសរបៀបម៉េចហើយខុសចំណុចណាហើយយកស្អីមកព្រៀងផ្ទាល់យកស្អីមកព្រៀងផ្ទាល់ឥឡូវវាមានអ្នកថាខ្ញុំនេះនិយាយយូរយូរទៅបន្ទោសពលរដ្ឋខ្លួនឯងទៅវិញខ្ញុំត្រូវតែបន្ទោសពីព្រោះពលរដ្ឋខ្លួនឯងមួយចំនួននឹងអត់ដឹងអីច្បាស់ទេប៉ុន្តែទៅចោទថាគេខុសទៅជេរថាគេខុសសួរខ្លួនឯងវិញអ្នកស្នេហាជាតិតាម Facebook នេះដឹងអ្វីច្បាស់នៅអំពីកិច្ចការព្រំដែនហើយនិងកិច្ចការងារ CLV ទើបទៅជេរគេតពីតពីរហូតដល់ជេរព្រះអង្គចាន់មនីអ្នកឯងជឿខាងនោះមិនបានអ្នកឯងបោះបង់គេមកខាងទៀតចោលអ្នកឯងមានស្ដាប់គេទេចុះអ្នកឯងមិនយកសម្ដីខាងនោះមកប្រៀបធៀបខាងនេះហើយយកផុសតាំងដាក់លើតុកឲ្យមើលឲ្យឃើញថាវាយ៉ាងម៉េចចុះអ្នកឯងជឿគេតែមកខាងអ្នកឯងមិនស្ដាប់មកខាងទៀតហើយអ្នកឯងថាពលរដ្ឋត្រឹមត្រូវហ៎អញ្ចឹងរឿងនេះឥឡូវនេះពលរដ្ឋជាតុលាការចុះបើកិច្ចការតុលាការពលរដ្ឋគួរធ្វើម៉េចតុលាការគេមិនស្ដាប់តែមកខាងទេបើស្ដាប់តែមកខាងវាកាត់ក្តីងប់អស់ហើយមនុស្សទាំងអស់លើលោកតឡាការត្រូវស្ដាប់ហេតុផលទាំងសងខាងហើយបុគ្គលណាមានផុសតាងជាក់លាក់មកដាក់បន្ទុកតាមតឡាការកាត់តាមផុសតាងសាកសីនិងចម្លោយឃើញទេកូនខ្មែរទាំងឡាយភ្លឺឡើងកុំងងឹតសូន្យឈឹងពេកមួយចំនួនខ្ញុំមិនបាច់និយាយស្អីទេនិយាយតែអាប្អូនសឹកវាមេ Telegram ប្រកាសបាតកម្មនេះវាជាក្មេងមួយវាបោកនឹងមកចំនួនធំបាត់ទៅហើយដូចខ្ញុំបានព្យាករយ៉ាងថាអស់លោកដែលចូលរួមគាំទ្រអាមេនោះដូចឲ្យតម្លៃខ្លួនវាលួចបានថ្លៃអញ្ចឹងខ្ញុំនិយាយរួចហើយឥឡូវឃើញហើយចេញមកវាអញ្ចឹងមែនឥឡូវគឺវាអញ្ចឹងភាសាល្អបងប្អូនខ្លះអាចចេះស្ដាប់ទេភាសាសុភាពបងប្អូនខ្លះអាចចេះស្ដាប់ទេតោះតែភាសាដំកដាក្បាលវៃកដាក្បាលបានគូក្បាលគាត់រៀងរវើបន្តិចតែបើនិយាយថាបងប្អូនណារឿងនឹងវាអញ្ចែរឿងនឹងវាអញ្ចែរឿងនឹងវាអញ្ចែ
ស្ដាប់អត់ចូលទេបងអូនខ្លះអត់ចូលមកបន្តែខ្ញុំសួរទៅវិញមួយម៉ាត់ថាអស់លោកអ្នកស្រីហាធៀបស្រឡាញ់ទឹកដីនេះមានស្អីជាភាពច្បាស់លាស់ទៅផ្ទៀងផ្ទាត់រឿងថាគេធ្វើបាត់បង់ឬក៏គេធ្វើទៅខាតយកទិន្នន័យស្អីច្បាស់លាស់ចេញពីខ្លួនឯងកុំចេញពីស្ដាប់ខាងគេមានទេអត់មានទេអ្នកខ្លះពួកគាត់រវល់លក់បន្លែស្ដាប់តែវត្ថុមកខាងអ្នកខ្លះរវល់តែកង់3ដើម្បីបងធានាគេស្ដាប់វត្ថុតែមកខាងគេថាឆ្វេងឆ្វេងតាមគេគេថាស្ដាំស្ដាំតាមគេតែមានមូលដ្ឋានមកបែងចែកមកខាងនោះនិយាយមកវាត្រឹមត្រូវ 100% ទេហើយមានយកភ្នែកនឹងគួរក្បាលទៅគិតមកខាងទៀតដែរទេហើយខ្ញុំកំពុងនិយាយនេះមិនមែននិយាយការពារខាងណាទេតែខ្ញុំឲ្យវិជ្ជារដ្ឋខ្មែរច្បាស់លាស់ខ្លួនឯងបន្តិចច្បាស់លាស់ខ្លួនឯងបន្តិចព្រោះរឿងប្រទេសជាតិកិច្ចការប្រទេសជាតិត្រូវការភាពច្បាស់លាស់អត់ត្រូវការតាមគ្នាទេអត់ត្រូវការគេនិយាយលិចតលិចនិយាយកើតទៅកើតទេតែគិតឲ្យច្បាស់លាស់រឿងប្រទេសជាតិអស់លោកមានសិទ្ធស្រឡាញ់ទឹកដីអស់លោកមានសិទ្ធស្រឡាញ់ជាតិខ្មែរអញ្ចឹងកុំប្រមាថអ្នកដតីដែលគេគ្មានសិទ្ធស្រឡាញ់ជាតិស្រឡាញ់ទឹកដីខ្មែររបស់គេដែរនោះអស់លោកស្រឡាញ់ទឹកដីអស់លោកស្រឡាញ់ជាតិអស់លោកចង់ឲ្យប្រទេសខ្មែររីកចម្រើនតែនៅពេលគេអនុវត្តច្បាប់ពន្ធដារបន្តិចស្រេចថាគេរឹតកកនៅប្រទេសស្វីសប្រជាជនគេបង់ពន្ធដារដើម្បីយកក្រេឌីតទេបង្ហាញឆន្ទៈថាគេជាពលរដ្ឋស្រឡាញ់ជាតិគាំទ្រជាតិនឹងឲ្យជាតិរីកចម្រើនព្រោះរដ្ឋអត់មានរើអីបានក្រៅពីប្រមូលពន្ធនេះតែរដ្ឋថ្ងៃគេបន្ធូរបន្ថយពន្ធគេអីអីអីអស់ហើយគេអនុវត្តពន្ធនោះស្រេចតែរឹតកកគេខ្ញុំក៏មិនថាស្អីដែរអាហ្នឹងតាមតម្រូវការជាក់ស្ដែងរបស់ប្រជាជនខ្មែរទៅអញ្ចឹងត្រឡប់មកវិញរឿងព្រះអង្គចន្ទមុនីមានសង្កេតថាខ្ញុំបានស្ដាប់ហើយស្ដាប់ទៀតមិនមែនតែខ្ញុំមិនស្ដាប់ទេហើយមុនខ្ញុំចេញមកធ្វើការកាត់សង្កលនៃសង្កេតរបស់ព្រះអង្គខ្ញុំបានស្វែងរកប្រភពវីដេអូដើមរកឲ្យឃើញព្រះអង្គមានចេតនាថាការនិយាយសង្កេតរបស់ព្រះអង្គថាឲ្យឃើញថាការបោះគោព្រំដែនរបស់កម្ពុជានោះចូលទៅដីគេខ្ញុំរកអត់ឃើញខ្ញុំរកអត់ឃើញដល់ពេលខ្ញុំរកអត់ឃើញឥឡូវបើយើងរកអត់ឃើញភាសាថាព្រះអង្គមានសង្កេតអំពីការទឹកដីនោះវាបោះទៅចូលដីគេណាហេតុអីបាននាំគ្នាប្រមាថព្រះអង្គចន្ទមុនីជេព្រះអង្គចន្ទមុនីបើតាតពេកមួយនោះជេខ្ញុំបានចាត់គាត់ជាមនុស្សរោគចិត្តទៅហើយ
ប៉ុន្តែខ្ញុំសោកស្ដាយភេទជាសង់ដូចគ្នាទៅជាសង់ដូចគ្នាមនុស្សមានសិលទៅជាតែមានសិលដូចគ្នាហើយចង់ឲ្យព្រះពុទ្ធសាសនានេះចម្រើនអេឥឡូវនេះខ្ញុំសង្ឃឹមថាទាំងយុវជនទាំងអ្នកស្នេហាជាតិកប់កប់មាត់នឹងទៅមើលព្រំដែននោះឯងពីព្រោះបើតាមខ្ញុំស្ដាប់រដ្ឋាភិបាលប្រកាសឡានគេអត់យកលុយទេដឹកនាំដោយអាដាមណេតកេត្រាមិនដែលរឿងស៊ីចុកខ្ញុំមិនដឹងទេសង្ឃឹមថាពួកអស់លោកអ្នកស្នេហាជាតិហ្នឹងចំណាយពេលទៅហើយហើយទៅនេះគឺគ្មានទីចោលថាទៅញុះញង់អីទេទៅមើលទៅប៉ុន្តែទៅមើលហើយនឹងសន្តានបែបណាហើយនឹងគិតបែបណាហើយមកវិញរបៀបនិយាយរបៀបហ្នឹងប្រយ័ត្នទៅមើលហើយនិយាយទៅវិញទៅមកវិញជាប់គុកព្រោះអីបើយើងទៅមើលឃើញហើយជាក់ស្ដែងហើយហើយនិយាយតាមសម័យសម័យដែលមិនមានឯកសារនៅម្ដងអានោះជាប់គុកកុំទៅមើលក្នុងន័យប្រាប់ថាអូខ្ញុំបានទៅឃើញផ្ទាល់ហ่ะវាអញ្ចេះអញ្ចេះអញ្ចេះទៅតាមនៃការនិពន្ធរបស់ខ្លួនឯងចង់ឲ្យមានវិជ្ជាប្រិយភាពឬក៏ចង់ឲ្យគេគិតថាខ្លួនឯងនឹងអ្នកស្នេហាទៀតខ្ញុំសូមផ្ដាំផ្ញើហើយទៅមើលឃើញហើយតែបើការកាត់ធ្វើអធិប្បាយគាត់ទៅយករូបភាពនៃការឃើញផ្ទាល់មកនិយាយហ่ะដោយពុំមានឯកសារមកយោងសម្អាងប្រយ័ត្នជាប់គុកអានេះខ្ញុំផ្ដាំផ្ញើឲ្យព្រោះអ្នកខ្លះទៅមើលមែនប៉ុន្តែមិនមានចេតនាទៅមើលឲ្យឃើញផ្ទាល់នឹងភ្នែកដើម្បីយកមកថ្លឹងថ្លែងទេទៅមើលដើម្បីយកផុសតាំងថាខ្លួនឯងបានទៅដល់ទីតាំងហើយបានដឹងច្បាស់ថាវាបាត់ទៅនេះវាបាត់ទៅនេះគេយកដីខ្មែរទៅនេះតែដល់ទោះរកមើលផុសតាំងនឹងឯកសារផ្ទៀងផ្ទាត់ប្រយ័ត្នអត់មានអាហ្នឹងអានេះខ្ញុំផ្ដាំផ្ញើឲ្យប្រយ័ត្នជាប់គុកហើយកំតាគេខូនវាមានប្រភេទមនុស្សបែបហ្នឹងប្រភេទមនុស្សខ្លះគេទៅដើម្បីចង់ស្គាល់ឲ្យវាបានច្បាស់ឲ្យឃើញថាអូអញ្ចឹងគេយកអត់អស់ឃើញហ្នឹងគេយកមកស្ដារជ្រាវបន្ថែមជាមួយហ្នឹងឯកសារស្របច្បាប់អ្នកខ្លះទៀតចង់ឃើញបាទចង់ឃើញមិនតែអ្នកខ្លះទៀតទៅដើម្បីយករូបភាពថាខ្លួនឯងបានទៅផ្ទាល់តែមកនិយាយខុសការពិតទៅក៏ប៉ុន្តែគេយកណាស់ណាមួយគេទៅបានទៅផ្ទាល់គេថតរូបអីយ៉ាងទៅគេ selfie អីយ៉ាងទៅមែនអានឹងប្រយ័ត្នប្រយ័ត្នមានបទពិភាក្សាឲ្យរដ្ឋាភិបាលគូគិតចំណុចនឹងដែរអានេះខ្ញុំផ្ដាំផ្ញើទៅឲ្យព្រោះពួកខូចប្រើគ្រប់រូបភាពប្រើគ្រប់ល្បិចពួកខូចហើយឥឡូវនេះអ្នកស្នេហាតាម Facebookកំពុងប្រកាសបច្ចៈគ្នាប្រកាសបច្ចៈមានន័យថាសម្ដីណាស្នេហាជាតិខ្លាំងហ្នឹងហេស្នេហាជាតិខ្លាំងណាឥឡូវដល់ពេលវេលាឲ្យអ្នកស្នេហាជាតិ Facebook ទៅមើលទៅឃើញគេបើកចំហហើយទៅឃើញតែប្រយ័ត្នទៅឃើញឲ្យមកវិញនិយាយខុសការពិតប្រយ័ត្នជាប់គុកគាត់ប្រាំឆាយដោយម្នាក់នោះគេថាអីមនុស្សកំណត់អាក្រក់ច
គិតឃើញទៅធ្វើដល់អាក្រក់ចុះបើធ្វើបលិសអត់ចេះល្បិចចោលធ្វើបលិសដល់រវល់យកអីវិញចុះបើរៀនអត់បណ្ឌិតមិនអាចស្វែងយល់សម្ដានចិត្តមនុស្សខូចបានរៀនដល់បណ្ឌិតរកកាច់យកអីចុះបើរៀនចិត្តសាស្ត្រមិនស្គាល់ចិត្តមនុស្សអាក្រក់ល្អអរិទ្ធកសាសរងាប់អីចុះបើរៀនពេទ្យមិនស្គាល់មុខសញ្ញាជំងឺរៀនពេទ្យរងាប់អីចុះបើរៀនច្បាប់មិនស្គាល់ប្រភេទបទល្មើសនិងធៀបផ្សំបទល្មើសរៀនច្បាប់រងាប់ស្អីចុះខ្ញុំអ្នកនយោបាយបើមិនដឹងពីយុទ្ធសាស្ត្រអាក្រក់របស់មនុស្សអាក្រក់ឲ្យខ្ញុំអ្នកធ្វើនយោបាយដែរអានឹងជូនពាក្យប្រមាណហ្នឹងទៅអ្នកនិយាយអញ្ចឹងតែគេរៀនខ្ពស់ហើយគេដឹងហើយព្រោះអីគេនៅទីខ្ពស់មើលមកទីទាបច្បាស់ឯងទេនៅទីទាបមើលទៅទីខ្ពស់ដោយប្រមាណនិយាយច្បាស់ខ្លួននៅទីទាបតែប្រមាថអ្នកទីខ្ពស់តែមើលអត់ឃើញច្បាស់ទេតែគេនៅទីខ្ពស់គេសម្លឹងមកក្រោមគេឃើញទាំងអស់បរិវេណនៃទីខ្ពស់ហ្នឹងណាហើយខ្ញុំនិយាយនេះប្រយោជន៍ពីណាប្រយោជន៍អ្នកដែលមានគំនិតអាក្រក់ហើយមកនិយាយបែបមិនដឹងចោលអីខ្លាចវាជាប់គុកឲ្យគិតឡើងវិញខ្ញុំនិយាយនេះគឺនិយាយទៅទប់ស្កាត់នៃការប្រព្រឹត្តបាត់ល្មើសកុំឲ្យគេចាប់វាត្រូវគោរពឆន្ទៈមនសិការរបស់ខ្ញុំវិញពីព្រោះវាមានអ្នកខ្លះបំរុងធ្វើទៅតាមយុទ្ធវិធីហ្នឹងណាអញ្ចឹងបើខ្ញុំនិយាយទៅតែឯងស្ដាប់ចូលទៅចាប់ទៅអញ្ចឹងមែនបើកុំយករូបភាពមកសាឡឹកមកបកប្រែរាប់សិបម៉ាត់ណាហើយទាំងគ្មានឯកសារមកព្រៀបផ្ទឹមអានោះជាប់គុកហ៎តែខ្ញុំនិយាយទៅស្ដាប់ចូលក៏ស្ដាប់ទៅស្ដាប់ចូលមិនមុខម៉ែខ្ញុំវិញណាអត់ឈឺក្បាលមួយអស់លោកមួយចំនួននោះទេប៉ុន្តែបើខ្ញុំឡើងមកនិយាយថ្ងៃនេះខ្ញុំសូមសនំបើតែកុំអោយកាប់ចាក់សម្លាប់គ្នាដោយសារដីខ្លួនឯងអីរឿង CLV នេះឆ្លប់បញ្ចាំងឲ្យឃើញថាខ្មែរនិងខ្មែរគ្នាឯងមួយចំនួនកំពុងដុតខ្មែរគ្នាឯងដោយសារដីខ្លួនឯងហ្នឹងរឿង CLV នេះគឺឆ្លប់បញ្ចាំងអញ្ចឹងវាអត់មានបរទេសណាមកដុតខ្មែរទេវាអត់មានពីណាមួយមកផ្ដាច់ខេត្តចេញគ្រប់គ្រងដោយជនជាតិគេទាំងស្រុងដូចនៅតំបន់គ្រីមៀហើយធ្វើឲ្យរដ្ឋាភិបាលអ៊ុយក្រែនងើបតស៊ូយកដីខ្លួនឯងមកវិញទេអត់មានបែបនោះទេប៉ុន្តែវាមានបែបថ្មីដីរបស់ខ្លួនឯងសោះតែជនជាតិខ្មែរកាប់ចាក់សម្លាប់គ្នា CLV គឺបានបង្ហាញមេរៀននឹងហើយកំប្រែភាសាផ្ទាល់មកវិញថាកាប់ចាក់គ្នាមុនគេយកកំប្រាប់ពាក្យផ្ទាល់អញ្ចឹងខ្ញុំនឹងប្រាប់ទៅវិញថាឯងកាន់តែកាប់ចាក់គ្នាគេកាន់តែយកស្រួលព្រោះអីសត្រូវគេចាំតែមើលយើងខ្សោយទេតែយើងខ្សោយយើងបាយបាក់ផ្ទៃក្នុងគេលេបយកស្រួលហើយគេដឹងថាបើគេលេបយកខ្មែរនឹងវាអត់មានសាមគ្គីទៅបន្តតាំងទេព្រោះវាបែកអស់ហើយទៅអញ្ចឹងប្រយ័ត្នចូលតិចប្រយ័ត្នចូលតិចបរទេស
ដូចម្នាក់មួយនោះគេប្រាប់ថាគេវិអ្នកវិភាគភូមិសាស្ត្រនយោបាយគេសួរខ្ញុំហ្នឹងសំណួរហ្នឹងគេសួរថាហេតុអ្វីបានជាដំបូងឡើយផ្នែកដឹកនាំកម្ពុជាកម្ពុជាបង្កើត CLV នេះឡើងអាចឆ្លើយបានទេលោកបងខ្ញុំសូមឆ្លើយវិញលោកបងជាលេខ Facebook ឯងសម័យខ្លួនអ្នកបង្កើតគេបាននិយាយ2ម៉ោងនៅតាម page របស់គាត់ទៅស្ដាប់ទៅងយចម្លើយមិនបាច់យកវាខ្ញុំឯងយក2សម័យខ្លួនគេមកទៅត្រឹមត្រូវជាព្រោះខ្ញុំអត់តតបានសម្រេចនៅសិលជាន់ខ្ពស់ឬក៏អត់តតបានអញ្ជើញក្រសួងពាណិជ្ជកម្មទៅឆ្លើយរដ្ឋអង្គការដើម្បីបានឯកសារទេហើយខ្ញុំក៏មិនមែនជាបុគ្គលឆ្លើយចំនួនរដ្ឋាភិបាលនឹងសម័យខ្លួនអ្នកបានកំណត់ដែរអញ្ចឹងសូមអញ្ជើញដកគ្លេពីការមើល live របស់ខ្ញុំទៅចុច page របស់គាត់ scroll មើលទៅវីដេអូគេអត់ដល់លុបទេជាង2ម៉ោងទៅស្ដាប់ចម្លើយនៅទីនោះទាំងអស់បើខ្ញុំឆ្លើយទៅឆ្លើយចំនួនសម័យខ្លួនមែនទេចុះបើខ្ញុំឆ្លើយទៅអ្នកជឿខ្ញុំអត់អានោះមានតែប៉ុណ្្នឹងតែបើអ្នកចង់ដឹងអ្នកត្រូវស្រាវជ្រាវមែនទេអ្នកត្រូវស្រាវជ្រាវដូចចចកប្រមាញ់គាត់ថារបបអត់ដឹងខ្ញុំទទួលស្គាល់ថាខ្ញុំអត់ដឹងខ្ញុំហ៊ានទទួលស្គាល់ថាខ្ញុំអត់ដឹងព្រោះមិនមែនកម្រងដែរខ្ញុំជាអ្នកបង្កើតឲ្យខ្ញុំដឹងរបៀបហ្នឹងទី1ទី2មកដល់ថ្ងៃនេះខ្ញុំអត់ទាន់បានហៅអ្នកជំនាញទៅសួរអញ្ចឹងឲ្យខ្ញុំដឹងរបៀបហ្នឹងទី3ខ្ញុំមិនអាចដឹងតាមឯកសារគេទម្លាយមកទេកាលណាតែមានឯកសារទម្លាយវាត្រូវមានសំណួរឆ្ងល់ទៅវិញដូចនាងកណ្ដាថាគាត់សួរតែឥឡូវគេឆ្លើយទៅគេអត់ត្រូវឆ្លើយអញ្ចឹងចចកប្រមាញ់ក្នុងនាមខ្ញុំជាបញ្ញវន្តមួយរូបបណ្ឌិតមួយរូបអ្នកនយោបាយមួយរូបខ្ញុំឆ្លើយថាអត់ដឹងតើការឆ្លើយអត់ដឹងរបស់ខ្ញុំមានកំហុសដែរទេវាអត់មានកំហុសទេវាប្រសើរជាងការឆ្លើយដឹងហើយខុសអានុងបានជាកំហុសឬក៏ខ្លួនមិនដឹងហើយឆ្លើយថាដឹងអានុងបានជាកំហុសដូចទាំងចចកប្រមាញ់នឹងអត់ដឹងទេតែធ្វើដូចជាដឹងណាស់ខ្លួនរកតែបច្ច័យបង្កាគេទេតែប្រកាសក្នុង Facebook មកឌៀមតាមគេថាខ្លួនឯងស្នេហាជាតិណាស់ដឹងគ្រប់រឿងអានុងបានជាកំហុសអញ្ចឹងខ្ញុំសូមឆ្លើយអ្នកដែលគេសរសេរaccount Facebook មិនពិតប្រកបណាសូម្បីតែអតសញ្ញាណលី Facebook ហ្នឹងក៏មានកំណត់ទុច្ចរិតបាត់ទៅហើយមិនចាំនិយាយដល់ស្នេហាជាតិនឹងកំណត់ល្អទេមកត្រឹមអតសញ្ញាណខ្លួនឯងលី Facebook Social Media នេះលាក់អតសញ្ញាណបាត់ទៅហើយនោះមានកំណត់ទុច្ចរិតបាត់ទៅហើយនោះឲ្យពឹងស្អីអានឹងឲ្យអ្នកស្នេហាជាតិមិនដៅក្នុងស្នោដាក់ក្នុងស្មុកហើយខ្ញុំមកចេញនិយាយនេះតិចច្រឡំតែខ្ញុំនិយាយការពារនៅណាមួយគ្រាន់តែខ្ញុំនិយាយអំពីសច្ចធម៌ការពិតវានៅទៅណាដែលនាំគ្នាទៅប្រមាថព្រះអង្គចន្ទមនីប៉ុន្តែព្រះអង្គចន្ទមនីអត់ត្រូវការខ្ញុំមកការពារព្រះអង្គទេព្រះអង្គមានបារមីរបស់ព្រះអង្គហើយព្រះអង្គមានគុណធម៌របស់ព្រះអង្គហើយជាអាវក្រោះហើយព្រះអង្គក៏មានសិក្ខាបទរបស់ព្រះអង្គដែរជាកិច្ចតម្រង់ទិសអញ្ចឹងគ្រាន់តែសង្ឃដីកាព្រះអង្គចន្ទនីមួយសង្ឃដីកាក្រៅថាំងនៅលៀងទៅខាងគេបន្តិចផង
មិនតន់ដឹងថាព្រះអង្គចង់មានន័យថាតើក្រុមគាត់ឈរនោះណាលៀងតែដីគេឬក៏អាបន្ទាត់ដែលចង្អុលបង្ហាញពីកាយរណបមកណាវាញាក់ញាក់ញាក់ហ្នឹងតែដីគេមិនតិចក៏និយាយច្រើនទេហើយព្រះអង្គក៏បានសន្និដ្ឋានថាការបោះបង្គោលព្រំដែននោះចូលដីគេទេនាំគ្នាមកលៀបពណ៌ព្រះអង្គមកសន្និដ្ឋានសង្ឃការព្រះអង្គថាព្រះអង្គនឹងនិយាយដល់រដ្ឋាភិបាលបោះបង្គោលព្រំដែនចូលដីគេណាអស់លោកអ្នកចេះដឹងអស់លោកអ្នកស្នេហាជាតិមួយចំនួនបន្លប់សម្ដីលោកទៅបាត់នាំគ្នាអ្នកខ្លះទៅយករូបលោកវាយចោលបោះចោលកាត់ចេញពីឡានភាពល្ងង់ខ្លាំងបំផុតបែបបង្ហាញបែបនោះពីព្រោះអ្វីខ្លួនឯងស្រឡាញ់ព្រះអង្គច័ន្ទមនីគោរពព្រះអង្គច័ន្ទមនីគិតថាព្រះអង្គច័ន្ទមនីអាចជួយខ្លួនឯងឲ្យរុងរឿងបានចាំតែព្រះអង្គច័ន្ទមនីលោកសង្ឃាទៅទោះតែជាខ្លួនឯងមិនទីយើងតែដីដែលអត់លៀងតែគេបន្តិចហ្នឹងទៅប្រមាថមនុស្សដែលខ្លួនឯងធ្លាប់គោរពហើយទាំងមិនដឹងថាតើសង្ឃាព្រះអង្គច័ន្ទមនីនោះណាសំដៅលើអីអត់ដឹងផងអានឹងគេហៅស្អីដើមឡើយយកសត្រាវុធមកទុកលើផ្ទះដើម្បីការពារໄຂលោមានអសន្នយុគបលុកចោលប្លន់ចោលឆក់អីការពារខ្លួនតែចុងក្រោយយកសត្រាវុធមកចាក់សម្លាប់ខ្លួនឯងមានន័យថាបោះចោលទាំងតែខ្លួនឯងអ្នកធ្វើខ្លួនឯងអត់មានពីណាមួយទៅបខំឲ្យធ្វើសោះសំបីសម័យខ្លួននោះព្រះអង្គចាំនេះអត់ដែរធ្វើទីផ្សារឬក៏ខុសស្នាថាណែញាតញោមពុទ្ធបរិស័ទដែលជឿអាត្មាទាំងឡាយអើយនាំគ្នាយករូបអាត្មាដាក់តាមផ្ទះដាក់តាមហានទៅវានឹងឈ្នះអស់មានតែត្រូវគ្រប់ទិសទីឈ្នះអស់ពួកអមនុស្សឬរកស៊ីមានបានព្រះអង្គអត់ដែរខុសស្នាបែបនោះដោយគ្រូចន្ទសែឬក៏អ្នកហុងស៊ុយមួយចំនួនថារៀបចេះរៀបចេះយកវត្ថុនេះឬកំប្រើពណ៌នេះឆ្នាំនេះគួរកាត់ឆុងចេះអត់ដែរនិយាយទេបងខ្លួនឯងអីខ្លួនឯងជាក៏ខ្លួនឯងឈួតក៏ខ្លួនឯងត្រូវក៏ខ្លួនឯងខុសក៏ខ្លួនឯងតែទៅតំណាក់មហោលោកអង្គចន្ទមនីតើគុណធម៌នៅតាណាខ្ញុំមកនិយាយនេះគឺនិយាយការពារសច្ចភាពអត់និយាយការពារក្រុមមួយចំនួនមានគូបានតាមជំនាញនេះហើយតាំងពីខ្ញុំនិយាយមកអត់មានតនការពាររដ្ឋាភិបាលមួយម៉ាត់ណាឡើយរឹតតែមិនតនបាននិយាយថាខ្ញុំគ្រប់គ្រងគម្រោង CLV ណាឡើយដែរទៅមើលវីដេអូឡើងវិញទាំងអស់ហើយគ្រប់សំណេររបស់ខ្ញុំទាំងអស់ខ្ញុំហ៊ានប្រកាសខ្ញុំមិនតនបានប្រកាសជាអឡារឹតថាគ្រប់គ្រងគម្រោង CLV ទេខ្ញុំមិនហ៊ាននិយាយបែបហ្នឹងហើយខ្ញុំមិនមែនទៅនិយាយក្នុងវីដេអូហ្នឹងទេគ្រប់វីដេអូមកហើយប៉ុន្តែខ្ញុំចង់និយាយថាអ្វីដែលខ្ញុំនិយាយគឺចង់ឲ្យបងប្អូនយកផ្លូវកដាលមកគិតកុំតន់អវិនិច្ឆ័យបើបងប្អូនជឿបកគលមកខាងបងប្អូនក៏ទុកលទ្ធភាពស្ដាប់គេមកខាងទៀតដែរអញ្ចឹងឲ្យទាំងសងខាងបញ្ចេញផុសតាបើយើងជាមនុស្សជាអ្នកស្នេហាជាតិជាជាតិនិយមហើយចង់ដើរលើផ្លូវកដាលមែនតែបើអ្នកប្រកាន់តែមកខាងមកខាងថាខ្លួនឯងត្រូវហើយមិនស្ដាប់មកខាងទៀតហើយធ្វើអំពើឈួតលីលាទៅលើមកខាងទៀតសំនួរសួរថាតើមកខាងទៀតគេព្រមឲ្យយើងបំផ្លាញគេទេមើលអ្នកស្នេហាជាតិមួយចំនួនឆ្លើយបានទេយើងចោតគេទាំងភ្នែនទាំងភ្នែនទាំងយើងស្ដាប់គេមកខាងតែយើងទទួលស្ដាប់ការពន្យល់របស់គេទេហើយយើងទទួលស្គាល់ទេមានឯកសារមកប្រៀបធៀបទេមកផ្ទៀងផ្ទាត់ទេទាំងសម្ដែងអ្នកឯងមកខាងទៀតនិយាយនឹងសម្ដែងមកខាងទៀតពយល់ណែ
តែអ្នកស្នេហាជាតិមួយចំនួនអត់បានស្ដាប់មកខាងទៀតបញ្យលអត់បានទៅយកឯកសារមកធ្វើអំណះអំណាងទេណាអត់ទេគឺប្រឌិតថែមប្រឌិតថែមហើយមានអ្នកមកបញ្យលផ្លូវកដាដូចជាខ្ញុំអញ្ចឹងនាំគ្នាមកឌឺដងចាញ់ខ្សាប្រមាណកាត់ទៀតតែអត់ស្ដាប់ខ្លឹមសារខ្ញុំនិយាយថាខ្ញុំនិយាយក្រុមគោលណោមអីខ្ញុំនិយាយនេះការពៀពរដ្ឋខ្មែរជាតិសាសន៍ខ្មែរកុំឲ្យបែកបាក់ដោយភាពមិនច្បាស់លាស់ដោយភាពមិនច្បាស់លាស់ទេបើបងប្អូនម្ខាងទៀតមានភាពច្បាស់លាស់ឲ្យខ្ញុំពិចារណាខ្ញុំផ្ទៀងផ្ទាត់ជាមួយនឹងសកម្មភាពដែលគេធ្វើនិងទៅផ្ទៀងផ្ទាត់ជាមួយឯកសារដែលគេមានទទួលស្គាល់ឲ្យរត់ក្នុងនាមខ្ញុំអ្នកនយោបាយដែលមិនអាចយល់នឹងអមតៈក្នុងនាមខ្ញុំជាអ្នកប្រឹងរៀនឧត្តមបណ្ឌិតក៏ខ្ញុំមិនអាចនិយាយខុសការពិតបានដែរបាននិយាយទៅមួយម៉ាត់ជាប់ពុកមួយម៉ាត់គេបាញ់ចោលខ្ញុំនិយាយយកពាក្យសច្ចៈមកនិយាយបើទោះបីនិយាយពាក្យសច្ចៈទៅម្ខាងឆ្វេងគេបាញ់ខ្ញុំចោលឬម្ខាងស្ដាំគេសម្លាប់ខ្ញុំក៏ខ្ញុំនៅតែនិយាយពាក្យសច្ចៈដែរនេះជាឆន្ទៈរបស់ខ្ញុំពេញស្រស់ព្រោះរឿងទឹកដីมันអាចនិយាយភាសាច្បោលច្បោលទៅតាមគ្នាបានទេទៀមទាមានភាពច្បាស់លាស់ទាំងអ្នកចោតទាំងអ្នកបោះស្រាយទាំងអ្នកបោះបន្ទប់យើងជាពលរដ្ឋដែលឲ្យអំណាចគេទៅហើយត្រូវមើលតួអង្គពីរហ្នឹងនឹងយកផុសតាំងមកដាក់ចាំយើងសម្រាប់ចិត្តខ្ញុំជាប្រធានបកដែលមិនមានកៃក្នុងសភាមកដល់ម៉ោងនេះឥឡូវនេះខ្ញុំអត់ទាន់ប្រកាសការគាំទ្រមួយណានៅក្នុងតំបន់ CLV នៅឡើយទេហើយខ្ញុំក៏មិនពេញចិត្តអ្នកឆ្លៀតឱកាសអ្នកនយោបាយឆ្លៀតឱកាសនឹងខ្មែរមួយចំនួនឆ្លៀតឱកាសទៅវាយប្រហារគេទាំងគ្មានឯកសារច្បាស់លាស់ណាព្រោះរឿងនេះវាជារឿងទឹកដីបាទរឿងនេះវារឿងទឹកដីវាមិនមែនជារឿងលេងលោកបៃលោទេមិនជារឿងលេងសើចទេរឿងទឹកដីណាអញ្ចឹងរឿងទឹកដីវាត្រូវតែគិតឲ្យល្អិតល្អន់កុំចេះតែឈូឆរតាមគ្នាត្រូវមានភាពច្បាស់លាស់ទាំងសងខាងទាំងអ្នកធ្វើទាំងអ្នកចោទទាំងអ្នកស្ដាប់សំខាន់បំផុតគឺអ្នកស្ដាប់វាប្រៀបបានដូចជាមនុស្សពីរអ្នកឆ្លោះគ្នាទៅពឹងតឡាការតឡាការអ្នកកាត់ស្គីដែរអញ្ចឹងនីតិវិធីតឡាការបច្ចេកទេសរបស់តឡាការក្រមសីលធម៌របស់តឡាការគេនឹងធ្វើការតាមច្បាប់បានកំណត់និងសច្ចធម៌ភាគីមួយចោតភាគីមួយទៀតដកបន្ទុកដើម្បីចោតគេឲ្យតឡាការយល់ព្រមថាការចោតនោះវាត្រឹមត្រូវតឡាការត្រូវស្ដាប់រឿងទាំងឡាយទាំងអស់របស់ភាគីដើមចោត
មិនត្រឹមតែស្ដាប់ការរៀបរាប់របស់ភាគីដើមចោតទេវាត្រូវតែយកផុសតាំងរបស់ភាគីដើមចោតមកធ្វើកសោវិច័យថ្លឹងថ្លែងនឹងរដ្ឋទំនុននៃផុសតាំងដើម្បីផ្ទៀងផ្ទាត់ជាមួយនឹងចម្លើយរបស់ដើមចោតរីឯចុងចោតត្រូវបានគេចោតខ្លួនក៏ត្រូវព្យាយាមស្វែងរកការពិតនៅពេលដែលគេចោតដោយទៅរកផុសតាំងមកដោះបន្ទុកដាក់ឲ្យតុលាការមើលអញ្ចឹងតុលាការគេនឹងវិនិច្ឆ័យមើលផុសតាំងដោះបន្ទុកហើយគេផ្ទៀងផ្ទាត់គេថាតើផុសតាំងពីរនឹងផុសតាំងមួយណាមានតម្លៃជាងមួយណាតាមផ្លូវគតិយុត្តនិងតាមសច្ចភាពនិងតាមចម្លើយអ្នកទាំងអស់គ្នាទើបតុលាការសម្រេចចិត្តថាតើផុសតាំងមួយណាដែលមើលឃើញថាមានតម្លៃក្នុងការកាត់សេចក្តីនឹងទើបតុលាការសម្រេចកាត់សេចក្តីបើផុសតាំងដើមចោតមានទម្ងន់ជាងភាពត្រឹមត្រូវជាងនឹងស៊ីសង្វាក់នៅអង្គសេចក្តីជាងរីឯចុងចោតបោះបន្ទុកដោយពុំមានផុសតាំងគ្រប់គ្រាន់ឬក៏ផុសតាំងនោះมันមានតម្លៃក្នុងការដោះបន្ទុកអញ្ចឹងគេនឹងចោតប្រកាន់តាមដើមចោតដែលប្រឹងនឹងហើយប៉ុន្តែបើចុងចោតគាត់មានផុសតាំងដោះបន្ទុកថាទេផុសតាំងនោះចេះផុសតាំងគាត់មានច្រើនពី A ដល់ Z ផុសតាំងដើមចោតត្រឹមពី A ដល់ E ឬក៏ដល់ D ទេអញ្ចឹងតឡាការគេយកសច្ចភាពគេលើកការចោតទៅចុងចោតហើយអានឹងនិយាយរឿងក្តីតឡាការតែគេត្រូវតែចូលរួមស្ដាប់តន្ត្រីខាងនិងពិនិត្យលើផុសតាំងតន្ត្រីខាងមករឿងទឹកដីខ្មែរប្រជាជនខ្មែរជាតឡាការរីឯអ្នកនយោបាយចោតប្រកាន់ខាងអ្នកធ្វើថាធ្វើឲ្យបាត់ទឹកដីតែធ្វើឲ្យខូចប្រយោជន៍ជាតិយើងដឹងគេចោតមកហើយហើយគេយកស្អីមកចោតមានផុសតាំងទេមានលិខិតស្នាមទេអញ្ចឹងប្រជាជនយើងមើលយើងទៅរកផុសតាំងអ្នកចោតឥឡូវគេដោះបន្ទុកគេមានផុសតាំងគេបញ្ចេញឯកសារមកឥឡូវគេដឹកឲ្យទៅមើលតំបន់ជាក់ស្ដែងទៀតអញ្ចឹងក្នុងនាមយើងខ្មែរនេះប្រជាប្រដ្ឋខ្មែរជាតឡាការនេះត្រូវអង្កេតទាំងពីរអ្នកនឹងហើយយើងទៅមើលដីជាក់ស្ដែងតែបើយើងមើលឃើញវាសច្ចភាពថាវាអត់បាត់ទេហើយខាងនោះខ្វះផុសតាំងមកដាក់បន្ទុកតែខាងគេណែគេមានផុសតាំងហើយបញ្ជាក់ PA ដល់សិនចុះយើងជាតឡាការមិនបានយើងអាស្មីមីនេះទៅកាន់ជើងអ្នកចោតទាំងមិនមានផុសតាំងច្បាស់លាស់អានឹងគេហៅថាម៉េចគេហៅថាប្រកាន់បាក់ពួកដល់ពេលចូលវគ្គប្រកាន់បាក់ពួកវាធ្វើឲ្យខ្មែរបែកបាក់សាមគ្គីមានន័យថាអ្នកឯងប្រកាន់ខាងអ្នកចោតទាំងមិនទទួលស្គាល់ផុសតាំងអ្នកគេត្រូវចោតហើយខ្លួនឯងកាន់ជើងអ្នកចោតទាំងមិនមានផុសតាំងគ្រប់គ្រាន់ដោយសច្ចភាពមិនបានបង្ហាញថាចោតត្រឹមត្រូវទេតែអ្នកនៅតែកាន់ជើងទៀតអានឹងគេហៅថាប្រកាន់បាក់ពួកហើយដល់ប្រកាន់បាក់ពួកសួរថាខាងចុងចោតគេព្រមទេគេមានទាំងផុសតាំងគេមានបើកចំហឲ្យទៅមើលដីជាក់ស្ដែងគេឲ្យមើលទាំងអស់ហើយអ្នកឯងនៅតែបន្ទូស្គាល់ទៀតសួរថាខាងគេមានអ្នកគ្រប់គ្រងដែរមានកម្លាំងដែរគេព្រមឲ្យអ្នកឯងចោតគេទេអានឹងវាចាប់ដើមខ្មែរបែកបាក់បាត់បង់សាមគ្គីផ្ទៃក្នុងខ្មែរឆ្លោះគ្នាមិនត្រូវគ្នាអ្នកទទួលផលមិនមែនខ្មែរទេអ្នកទទួលផលគឺបរទេសពេលដែលបរទេសមើលឃើញថាខ្មែរទន់ខ្សោយហើយវាអត់មានភាពសាមគ្គីទេរឿងទឹកដីហ្នឹងគេចូលមកគ្រប់រូបភាពដើម្បីលៀនទឹកដីយើងរវល់តែឆ្លោះគ្នាឯងអានោះចូលមកបាក់
អានឹងប្រយ័ត្នប្រវត្តិសាស្ត្របានចាមករួចទៅហើយបងប្អូនឆ្លោះគ្នាអាមួយទៅពឹងឯកើតមួយទៀតទៅពឹងឯឡាច់ចុងក្រោយទឹកដីខ្មែរសល់មកកម្មិចឥឡូវនេះវាអត់មានបងប្អូនណាឆ្លោះគ្នាទៀតទេបន្តែវាមានតែជាតិខ្មែរគ្នាឯងនិយាយស្ដាប់គ្នាអត់បានហើយនៅពេលដែលខ្មែរគ្នាឯងនិយាយស្ដាប់គ្នាមិនបានហើយវាចូលហេតុបែកបាក់តាមគីហើយកាលណាតែខ្មែរមួយចំនួនលែងស្ដាប់ហេតុផលគ្នាហើយលែងមានសច្ចភាពហើយអានឹងវាចូលហេតុបែកបាក់សាមគ្គីហើយហើយតែបែកបាក់សាមគ្គីហើយអាលាយស្រុកហើយអានឹងនិយាយឲ្យច្បាស់លាស់កន្លែងហ្នឹងហើយកុំចោទថាខ្ញុំចេញមកនិយាយនេះកាន់ជើងអ្នកនេះកាន់ជើងអ្នកនោះខ្ញុំមកនិយាយនេះគឺកាន់ជើងខ្មែរទាំងមូលខ្ញុំមកនិយាយកាន់ជើងខ្មែរទាំងមូលខ្មែរណាក៏ខ្ញុំកាន់ជើងដែរសូមឲ្យខ្មែរទាំងមូលទាំងអស់គ្នាគ្រប់បាក់អស់ដើរលើផ្លូវត្រូវយកសច្ចភាពយកការពិតយកផុសតាំងច្បាស់លាស់មកធ្វើការបើខ្ញុំបដិសេធឃើញផុសតាំងថាវាបាត់ទឹកដីមែនខ្ញុំនឹងអត់នៅស្ងៀមទេពេជ្រស្រស់នេះមិនមែនរស់នៅអមតៈទេអញ្ចឹងសូមឲ្យខ្មែរគ្រប់ភាគីកុំយកចំនួនខ្មែរគ្នាឯងនៅលើដីខ្លួនឯងឲ្យសោះត្រូវចាំសំឡេងខ្ញុំទៅកុំឆ្លោះពូជគ្នាឯងឈាមគ្នាឯងដោយសារលើដីខ្លួនឯងព្រោះយើងកំពុងឆ្លោះគម្រោង CLV ហើយ CLV ហ្នឹងគម្រោងអាចបានចៃច្បាស់ថា4ខែនោះជាដីខ្មែរអត់ប្រឡងបកទេកិច្ចប្រើប្រាស់នោះទទួលស្គាល់ថា4ខែនោះជាដីខ្មែរអាហ្នឹងឲ្យប្លង់រឹងឲ្យមានបកគោលត្រឹមត្រូវអញ្ចឹងហងថ្ងៃនេះនិយាយស្រីស្អប់បានដោយសារដីគ្នាខ្លួនឯងហើយនិយាយអំពីការព្រួយបារម្ភបាត់ទឹកដីតាមរយៈឯកជនជាតិសាសគេមកនោះនៅទឹកដីនោះខ្ញុំមិនមានអីទៅចំទាស់រឿងការព្រួយបារម្ភនេះតែឱកាសនេះគេឲ្យយើងទៅមើលហើយទៅធ្វើជំរឿនណាដើរនៅក្នុងតំបន់ហានិភ័យណាមួយដែលបងប្អូនគិតថាវាហានិភ័យទៅជំរឿនប្រជាជនខ្មែរនិងប្រជាជនគេឲ្យឃើញថា25ឆ្នាំមកហ្នឹងដែលក្រៅពីគេចុះកិច្ចប្រឹងប្រែង CLV ហ្នឹងមានប្រជាជនខ្មែររស់នៅប្រមាណអ្នកនិងប្រជាជន2ជាតិសាសន៍ទៀតប្រមាណអ្នកតើតែឥឡូវគេឲ្យទៅដែរខែកញ្ញាហ្នឹងជិតដាច់ជិតដាច់ខែអាហ្នឹងទី1អ្នកខ្លះគេថាអូជនជាតិគេនោះចេញចូលដោយសេរីតែគេបានបដិសេធណាថាអត់ទេប៉ុន្តែខ្ញុំសូមរំលឹកបន្តិចសហគមន៍អាស៊ានទាំង10ប្រទេសនឹងឈានចូល11ប្រទេសឬក៏11ប្រទេសហើយគាត់មិនដឹងពីព្រោះមានប្រទេសមួយនោះក៏សូមចូលជាអាស៊ានដែរអនាគតទៅប្រជាជនទាំង10ប្រទេសនឹងដើរនៅក្នុងប្រទេសទាំង10នោះមិនបាច់មានទិដ្ឋាការទេមានតែប៉ាសពតមួយចប់មិនបាច់សុំវីសាឬក៏មិនបាច់សុំអីទេចេញចូលដោយសេរីចុះបើអស់លោកអ្នកស្រីហាចិត្តមួយចំនួនបារម្ភថាការចេញចូលសេរីមកខ្មែរយើងវាបាត់តែដេកដូចនៅគ្រីមៀចុះបន្តិចទៀតថាគុំអាស៊ានគេនឹងអនុវត្តគោលការណ៍ប្រើប៉ាសពតអាស៊ានចេញចូលទៅប្រទេសណាដោយសេរីអនុបងប្អូនគិតមិនវិញគិតយ៉ាងម៉េចប្រឆាំងទៀតមែន
ឲ្យកម្ពុជាដកខ្លួនពីអាស៊ានមែនមើលគិតគ្នាបន្តិចមើលឡើងគិតគ្នាបន្តិចណែពេលនោះពេលនោះអ្នកស្នេហាជាតិមួយចំនួនប្រងបាតកម្មឲ្យប្រទេសកម្ពុជាដកពីសហគមន៍អាស៊ានឬយ៉ាងម៉េចណែតើបើអស់លោកជាមនុស្សអស់លោកអាចស្ដាប់សម្ដីខ្ញុំបានទេយកទៅពិចារណាទៅអានេះខ្ញុំរំលឹកឲ្យភ្ញាក់បន្តិចព្រោះគោលការណ៍អាស៊ាននឹងឈានទៅប្រើប៉ាសពតអាស៊ានដើរសេរីដើរសេរីបើយ៉ាប់មានបាត់ប្រៀបនងគេបាត់កម្មឲ្យកម្មជាតិដកចេញពីអាស៊ានទៀតខ្ញុំអស់យោបល់ហ្នឹងខ្ញុំអស់យោបល់ខ្ញុំអស់អីផ្ដាល់ជាកតិយុត្តគិតណាអានឹងនិយាយគ្នាឲ្យដឹងឲ្យហើយណាហើយកាលណាតែមានប៉ាសពតអាស៊ានហើយខ្ញុំនិយាយភាសាអញ្ចឹងចុះណាអាងកើតហ្នឹងក៏វាចូលមកអាងលិចក៏ចូលមកអាងជើងក៏ចូលមកអញ្ចឹងប្រទេសណាដែលគេស្រួលនោះហ្នឹងគេចូលទៅប្រទេសនោះហ្នឹងប្រយ័ត្នចៃចាក់ស្មុកខ្លាចអាស៊ានយកប្រទេសកម្ពុជាបាត់អាហ្នឹងប្រយ័ត្នប្រយែងហ៎អាហ្នឹងប្រយ័ត្នប្រយែងអាហ្នឹងប្រយ័ត្នប្រយែងយកទៅគិតទៅដូច្នេះក្នុងការនិយាយរបស់ខ្ញុំនៅក្នុងឱកាសនេះវាយូរដែរទៅហើយណាបាទវាចិត្តមួយម៉ោងរបស់ខ្ញុំដែរហើយខ្ញុំចង់ផ្ដាំផ្ញើចុងក្រោយថាកុំខ្មែរគ្នាឯងកាប់ចាក់គ្នាឯងដោយសារដីខ្លួនឯងទាំងអ្នកក្រៅមិនទាន់មកយកទេតែបើយើងប្រមូលផ្ដុំគ្នាតែមួយដើម្បីប្រឆាំងអ្នកក្រៅមកយកអានឹងខ្ញុំគាំទ្រតែឥឡូវនេះវាអត់មានពីណាមកយកទេអញ្ចឹងកុំឆ្លោះគ្នាដោយសារដីខ្លួនឯងខ្មាស់ដូនតាមួយទៀតបើឆ្លោះគ្នារឿង CLV កុំភ្លេចថាកម្ពុជាបានបោះបង្គោលព្រំដែនកំណត់ព្រំដែនជាមួយវៀតណាមបាន 85% ហើយនៅក្នុងតំបន់ CLV បានកំណត់ច្បាស់ណាស់ថា4ខេត្តជាដីរបស់ខ្មែរដែលមានព្រំប្រទល់ច្បាស់ឡោះដែលមានខណ្ឌសីមាច្បាស់ឡោះអញ្ចឹងនងហើយជាប្លង់រឹងដែលមិនអាចប្រកែកបានថា4ខេត្តនោះជាដីរបស់ខ្មែរក្នុងគម្រោង CLV ខ្ញុំនិយាយអញ្ចឹងណាក្នុងគម្រោង CLV ពីព្រោះអីកាលណាតែតាំងនាមឲ្យ4ខេត្តរបស់ខ្មែរបានលុត្រាតែវាមានខណ្ឌសីមាច្បាស់លាស់ចុះបើមានខណ្ឌសីមាច្បាស់លាស់ហើយពីណាមកយកដីយើងពីណាមកយកដីយើងបើគេទទួលស្គាល់ថាអានោះវាជាខណ្ឌសីមាអានោះជាព្រំដែនវាដូចជាយើងទទួលស្គាល់ព្រំប្រទល់ដីអ្នកជិតខាងដូចច្បាប់សូយ៉ៅដីការធ្វើប្លង់រឹងខ្ញុំមិនបាញ់និយាយអល់ប្រទេសទេខ្ញុំនិយាយធ្វើប្លង់ដីធ្វើប្លង់ដីបើសិនជាអ្នកព្រំប្រទល់មិនឯកភាពគ្នាលើព្រំប្រទល់ដីនឹងទេរដ្ឋាភិបាលមិនអាចចេញប្លង់រឹងឲ្យបានឡើយរងចាំភាគីទាំងអស់នៃព្រំប្រទល់នីមួយនីមួយឯកភាពលើព្រំប្រទល់នោះឲ្យផ្ដិតមេដៃព្រមព្រៀងថាទទួលស្គាល់លើព្រំដីនឹងលើអាក់ដែលគេចុច GPS ហើយមិនមានចំនួនទ
ៅលើផលប្រយោជន៍ភាគីណាមួយទើបគេចេញថ្លង់កម្មសិទ្ធិដីឲ្យតែបើយើងនៅឆ្លោះគ្នាមិនទទួលស្គាល់ព្រមទៅនេះទៅនោះរត់គេអត់ចេញថ្លង់រឿងឲ្យទេអានឹងជារឿងមួយដែលយើងត្រូវពិចារណានេះគេធ្វើថ្លង់ឲ្យបងប្អូនផងចុះតម្រង់ថ្លង់ប្រទេសអានេះអាថ្លង់ប្រទេសហ្នឹងណាបើវាមានព្រមត្រឹមត្រូវហើយទទួលស្គាល់ហើយថា4ខេត្តរបស់ខ្មែរគ្រាន់តែថាយើងសហប្រតិបត្តិការក្នុងឈ្មោះ CLV 3ប្រទេសនឹងយើងទទួលស្គាល់ដីគេក៏4ខេត្តទទួលស្គាល់ដីឡាវក៏4ខេត្តមានព្រំកែវសមាត្រឹមដែរវាបាត់ទៅណាវាបាត់ទៅណាអូនេះឯងសម័យប្រវត្តិសាស្ត្រថាបាត់ដោយប្រវត្តិសាស្ត្រគេខ្ចីតបដាក់ចុះនេះពីណាខ្ចីដាក់អីនេះ CLV នេះពីណាខ្ចីដាក់អីអានេះខ្ញុំចង់រំលឹកហ่ะយកទៅគិតទៅយកទៅគិតទៅហើយពីមុនអ្នកណាទៅមើលព្រំដែនគឺគេហៅដល់ព្រឹងព្រួយភ័យខ្លាចគេចោទថាញុះញង់ឥឡូវនេះគេដេឡានដឹកទៅជូនទៅទៀតសូមអ្នកស្នេហាជាតិតាម Facebook អញ្ជើញទៅចំណាយពេលទៅឲ្យឃើញផ្ទាល់ហើយទៅធ្វើស៊ីសើចខ្លួនឯងទៅ25ឆ្នាំនឹងជនជាតិឡាវនិងវៀតណាមមករស់នៅក្នុងតំបន់ត្រីកោននោះប្រហែលអ្នកទៅសួរអ្នកស្រុកហើយបើអស់លោកថាំងសួរអ្នកស្រុកកាន់ជើងបកប្រជាជនអញ្ចឹងទៅសួរអ្នកស្រុកណាដែលកាន់ជើងបកផ្សេងកាលពីបកប្រជាជនទៅធ្វើសំណាក់បោះទៅធ្វើសំណាក់បន្តែគាត់ខ្ញុំផ្ដាំផ្ញើមួយអញ្ចេះខ្ញុំទៅយករូបភាពតាខ្លួនឯងទៅផ្ទាល់ហើយមកនិយាយបាត់ណាបាត់ណីទាំងគ្មានភាពច្បាស់លាស់ឯកសារបញ្ជាក់និងឯកសារផ្ទៀងផ្ទាត់ទេប្រយ័ត្នគុករឿងវាមាន2នឹងខ្ញុំមើលឃើញរដ្ឋាភិបាលចង់ឲ្យប្រជាជននិងយុវជនមើលឃើញថាការធ្វើតំបន់ CLV អត់បាត់បង់តាណាទេកុំព្រួយបារម្ភឥឡូវគេចំណាយលុយដឹកជញ្ជូនទៅទៀតប៉ុន្តែប្រយ័ត្នចេញមួយរឿងទៀតអ្នកខ្លះខលខូចទៅយករូបថតមកសន្លឹកពីសន្លឹកមកនិយាយបាត់ណាបាត់ណីហើយដល់គេយកអីគេយកខ្លួនផ្ទាល់របស់គេមកសន្លឹកនោះដែលទៅថតរូបនៅទីតាំងនោះមកធ្វើសម្អាងថាគេខ្ញុំទៅផ្ទាល់ប្រយ័ត្នយកគុកគាត់ទៅប្រាប់អានេះខ្ញុំមើលឃើញខ្ញុំជាកតុកឲ្យហើយតែបើទៅចង់ដឹងចង់ឃើញសិក្សាស្រាវជ្រាវធ្វើសម្ណាក់ទៅអត់អស់លុយទេទៅលេងខែខ្លួនឯងផងអ្នកខ្លះឆ្លាញ់ដុលគរីរតនគរីតែអត់តន់ស្គាល់ខែនោះទេអត់តន់ស្គាល់បឹងយកឡោទេនោះទ្រព្យសម្បត្តិខ្មែរខ្លួនឯងផងមិនបាច់និយាយដល់យូនទេមិនបាច់និយាយដល់ឡាវទេតែអាបាយកាសតែគាត់មិនបានទៅខ្ញុំមិនដាក់បន្ទុកទេប៉ុន្តែឥឡូវនេះបាយកាសនេះខែ9នេះគឺល្អហើយឡានរដ្ឋាភិបាលដឹកជូនទៅទេទៅមកតែចំណឹងតែកម្មវិធីទៅគេងឬក៏ត្រឡប់វិលល្ងាចឬក៏គេទទួលបាយទឹកទៀតខ្ញុំមិនដឹងទេណាតែគាត់ដឹងទទួលព័ត៌មានថាគេដឹកយកឲ្យតែមើលហើយអញ្ចឹងសូមចំណាយពេលទៅកុំនៅអាស្មីមីនេះអីអញទៅទេអញមិនខ្វល់ទេអញមិនស្ដាប់ទេអានោះឲ្យខ្លួនឯងទេអ្នកកាយកប់ខ្លួនឯងកុំបន្ទោសគេណាអានឹងខ្ញុំនិយាយច្បាស់កុំបន្ទោសគេកាយកប់ខ្លួនឯងទេអញ្ចឹងរឿងព្រះអង្គច័ន្ទមនីកុំទន់វិនិច្ឆ័យហើយចូលតាមគ្នាព្រះអង្គច័ន្ទមនីមិនទន់មានសង្កេតការបញ្ជាក់ថាបកគោលព្រំដែននឹងអង្កលទៅដីគេទេគ្រាន់ថាកាន់តែសូមកាន់តែឃើញកាន់តែឃើញណែលៀងតែគេបន្តិចផងលៀងតែគេបន្តិចហ្នឹងមិនដឹងថាព្រះអង្គចង់សម្ដៅទៅលើការឈើនៅលើទីតាំងនោះឈើរបស់គេហៅថាពុទ្ធបរិស័ទទៅជាមួយព្រះអង្គណាឬក៏អាខ្សែព្រំដែនហ្នឹងវាអាលើកហ្នឹងវារត់អញ្ចឹងណាវារត់វាអត់ច្បាស់ដោយអាយុចុច GPS កំណត់នាមអាការណានាំគ្នាទៅជេរបចោលព្រះអង្គ
អ្នកខ្លះហូគេស៊ីជោគេគេដាក់សម្ដីព្រះអង្គចឹងមកគេកាត់រូបព្រះអង្គចេញពីឡានចុះឯងយើងរូបព្រះអង្គទៅដាក់នឹងឡាននោះព្រះអង្គចាំនេះអស់កអស់ក្បាលនេះឯងយើងទៅដាក់មែនអើចុះអ្នកឯងជឿព្រះអង្គចាំនេះជឿដោយសារព្រះអង្គនិយាយរឿងព្រំដែននៅប្រទេសជាតិឬក៏អ្នកឯងជឿព្រះអង្គចាំនេះដោយសារព្រះអង្គមានគុណធម៌និងបារមីតើប៉ុណ្ណឹងទេបើអ្នកឯងជឿព្រះអង្គពីមុនមកដោយសារព្រះអង្គទេសនារឿងដែនដីទឹកដីនិងព្រំដែនហើយវាត្រូវចិត្តអស់លោកអ្នកហើយអស់លោកអ្នកមួយចំនួននោះយករូបព្រះអង្គទៅតាំងថាជាវីរៈបរោះព្រំដែនឬក៏ទឹកដីអូខេយកទៅតាំងដាក់នឹងផ្ទះដើម្បីគោរពបូជាក្រោយមកទៀតព្រះអង្គចាំនេះទៅលើក្រោយឬក៏និយាយលើក្រោយខុសពីអ្វីដែលលោកនិយាយលើកមុនតែធ្វើឲ្យអស់លោកទើសចិត្តឬក៏គិតថាព្រះអង្គចាំនេះត្រូវបានគេទិញអីយ៉ាងទៅអានោះបានគេសង់ទៅយករូបលោករបស់ចោលព្រោះក្នុងរឿងតែមួយក្រត់ថាខាងដើមនិយាយចេះខាងចុងនិយាយចុះខាងចុងនិយាយខុសខាងដើមក្នុងរឿងតែមួយអានឹងបានយើងសំទម្លាក់កំហុសលើព្រះអង្គតែអស់លោកមួយចំនួនជឿព្រះអង្គចាន់មនីមិនមែនជឿលើព្រះអង្គនិយាយរឿងព្រំដែននិយាយរឿងយោបាយទេគឺជឿលើគុណធម៌និងការរក្សាសំព្រះអង្គបដិបត្តិនៅក្នុងធម៌វិន័យពុទ្ធសាសនានិងជឿថាព្រះអង្គចាន់នេះមានគុណបារមីជឿអស់លោកយករូបព្រះអង្គទៅតាំងតាមឡានតាមផ្ទះដោយគិតថានឹងពឹងផ្អែកលើបារមីព្រះអង្គនឹងការគោរពរបស់ព្រះអង្គនឹងគោរពទៅព្រះអង្គឲ្យអស់លោកមានក្តីសុខត្រូវចែកកន្លែងនឹងឲ្យច្បាស់ត្រូវចែកកន្លែងនឹងឲ្យច្បាស់អញ្ចឹងប្រយ័ត្នណាដូចខ្ញុំលើកពីខាងដើមយកសត្រាវុធមកតាំងនៅផ្ទះដើម្បីសម្លាប់ទៅទៅចុងក្រោយលេងដកសត្រាវុធសម្លាប់ខ្លួនឯងដោយសារឈប់ជ្រូកប្រយ័ត្នកន្លែងនឹងហើយកុំជួកុំជ្រើមតាមគ្នាអារឿងប្រមាថព្រះអង្គចាន់មនីនេះវាអគុណធម៌ហើយវាអត់មានសច្ចភាពដោយសារអ្នកទាំងអស់គ្នាមិនទាន់បានពីដឹងច្បាស់លាស់នៅទឹកប្រទេសព្រះអង្គនិយាយអំពីថាខាត់តាគេបន្តិចនេះខាត់អីពួកគាត់ឈរជាតដីគេបន្តិចតែពេលនោះឬក៏អាខ្សែបន្ទាត់នេះរត់នៅលើប្រេកង់ទូរស័ព្ទឲ្យនឹងសត្វឡាយឲ្យនឹង Google Map នឹងវារត់ចេញចូលគ្នាបន្តិចទូនេះទូយ៉ាងណាវាមិនដូចក្រាពុំភ្លឹងទេអានឹងមួយហើយមួយទៀតព្រះអង្គក៏មានសិទ្ធិដឹងឮរឿងព្រំដែនទឹកដីនេះដែរហើយព្រះអង្គក៏មានសិទ្ធិមានសង្ឃដីកាដែរតាមអ្វីដែលព្រះអង្គយល់ឃើញដូចអស់លោកយល់ឃើញតាយល់ឃើញអញ្ចឹងអស់លោកមានសិទ្ធិយល់ឃើញរបស់អស់លោកអ្នកដតីក៏គេមានសិទ្ធិយល់ឃើញតាមសិទ្ធិរបស់គេដែរដូចខ្ញុំយល់ឃើញថាកុំឲ្យខ្មែរឆ្លោះគ្នាដោយសារទឹកដីខ្លួនឯងហើយកុំកាប់សម្លាប់គ្នាដោយសារភាពមិនច្បាស់លាស់អានេះជាការយល់ឃើញរបស់ខ្ញុំហើយខ្ញុំនិយាយនេះគឺការពៀខ្មែរអត់ការពៀភាគីណាមួយទេប៉ុន្តែខ្ញុំប្រឆាំងដាច់ខាតនៃការមានគំនិតបដប្រទេសខ្លួនឯងបំផ្លាញក្តីសុខប្រជាពលរដ្ឋខ្ញុំប្រឆាំងកន្លែងនេះខ្ញុំចាំពាក្យសុក្រាតនិយាយពេលស្ដេចណាប៉ូឡអង្គចាប់សុក្រាតដាក់គុកហើយកូនសិស្សសុក្រាតបបួលសុក្រាតរត់ចេញពីគុកសុក្រាតបាននិយាយថាច្បាប់ទោះបីអាក្រក់ក៏ជាច្បាប់ពលរដ្ឋតែកាលណាមានច្បាប់ត្រូវតែគោរពច្បាប់តែបើគាត់រត់ចេញពីគុកគាត់អាក្រក់ជាងច្បាប់នោះទៅទៀតនេះគឺជាសម្ដីអ្នកប្រាជ្ញពិភពលោកសុក្រាតគាត់សុខចិត្តស្លាប់នៅក្នុងគុកតែមិនធ្វើពលរដ្ឋអាក្រក់រត់គេចចេញពីគុកហើយគាត់បានបញ្ជាក់ថាសេចក្តីស្លាប់របស់គាត់នៅក្នុងគុកនឹងឆ្លុះបញ្ចាំងអំពីច្បាប់ដ៏ឃោរឃៅហើយធ្វើឲ្យមនុស្សនឹងអ្នកប្រាជ្ញដតីទៀតអ្នកកាន់ការប្រទេសនឹងកែតម្រូវច្បាប់នោះស្រាប់គ្នាឲ្យតោះណាកន្លែងនេះ
អញ្ចឹងធ្វើអីក៏ដោយត្រូវមានការគោរពច្បាប់មិនមែនឡើងបះបោមិនមែនទៅជេរប្រមាថមិនមែនមិនគោរពឋានានុក្រមស្រុកទេមិនគោរពឋានានុក្រមព្រះសង្ឃនោះទេព្រះសង្ឃអាយុចាស់យ៉ាងណាក៏ដោយទៅបួសក្រោយគេគឺគេឲ្យឆាន់បាយចុងគេចុងកុយលើកឯងតែព្រះសង្ឃនោះជាភិក្ខុទោះបីជាភិក្ខុក៏នៅឋានានុក្រមក្រោមអ្នកដែលបួសចាស់ក៏ស្អាតនឹងគឺក្នុងកិត្តវិន័យសង្ឃចុះខ្មែរមួយចំនួនប្រកាន់យកខ្លួនឯងកាន់ព្រះពុទ្ធសាសនាតែជាព្រះសង្ឃពេញពេញមកអញ្ចឹងព្រះពុទ្ធសាសនាមានតម្លៃកន្លែងណាបើព្រះសង្ឃតំណាងឲ្យព្រះពុទ្ធសាសនានាំគ្នាជាតំណាងឲ្យព្រះពុទ្ធសាសនាហើយនោះអានឹងទី1ទី2នេះសង្ឃគ្នាឯងនេះភេទដូចគ្នានេះតែជាអាមឹងនេះដោយតែរឿងមួយគឺរឿងទឹះចិត្តនៃទឹកដីរបស់ខ្លួនដូចតែគ្នាហេតុអីបានជាប្រើភាសាបែបអាឡេអាឡើអញ្ចឹងអានឹងគេហៅថាជ្រុលនិយមស្រឡាញ់ទឹកដីតែម្នាក់ឯងមិនចែកឲ្យគេស្រឡាញ់ផងទេអ្នកផ្សេងគ្មានសិទ្ធិស្រឡាញ់ទឹកដីនឹងក្រៅពីបុគ្គលក្រុមពួកអញទេអានឹងចង់មានន័យអញ្ចឹងយល់ទេគ្រប់សិទ្ធិគេខ្លះផងហើយមួយទៀតខ្ញុំសូមរំលឹកដល់អ្នកស្នេហាជាតិក្នុង Facebook ឬក៏អ្នកដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យនៅក្រៅប្រទេសក្តីបើអស់លោកស្រឡាញ់របបលទ្ធិប្រជាធិបតេយ្យអស់លោកត្រូវគោរពសំឡេងភាគច្រើននៃក្រុមមនុស្សសំឡេងគេភាគច្រើនគេមានមនុស្សភាគច្រើនគេមានគូក្បាលច្រើនតែបើសំឡេងភាគតិចគិតថាសំឡេងភាគច្រើនធ្វើខុសអ្នកសំឡេងភាគតិចត្រូវប្រើឋានានុក្រមក្នុងនាមជាសំឡេងភាគតិចតម្រាយតម្រង់គេផ្ដាល់គតិឲ្យគេឲ្យគេគិតមិនមែនទៅជេរគេមិនមែនទៅផ្ដួលរំលំគេហើយក៏មិនមែនទៅបំផ្លាញគេដែរហើយគេសំឡេងភាគច្រើនគេមិនដេកឲ្យអ្នកបំផ្លាញគេដោយស្រួលទេអានឹងសុំសុំផ្ដាំផ្ញើទៅដល់អ្នកស្រឡាញ់លទ្ធិជាបតៃអ្នកដែលនិយាយពេញពេញមកថាចង់បានលទ្ធិប្រជាធិបតេយ្យយើងមើលការដឹកនាំរបស់ប៉ុលពតក្រុមប៉ុលពតថាគាត់ដឹកនាំល្អជំរុះចោលនៅសក្តិភូមិបំបត្តិនៅអ្នកមានអ្នកក្រអញ្ចឹងគាត់គិតថាគាត់ធ្វើល្អគាត់វាយបែក17មេសាផឹងគាត់ជំលះអ្នកទីក្រុងទៅនៅទឹកស្រែរស់ឲ្យស្មើភាពគ្នាអត់មានអ្នកណាមានវីឡាមានឡានជាងអ្នកណាទេបង្កើតសហគមន៍ដីស្រែអ្នកណាទាំងអស់ត្រូវតែបញ្ចូលមកសហគមន៍អង្គការជាអ្នកគ្រប់គ្រងរាល់ដំណាំរបស់ខ្លួនឯងមិនមែនជារបស់ខ្លួនឯងទេគឺរបស់អង្គការរបស់រួមពលពលក៏គិតថាគាត់គិតត្រូវគាត់មិនអើរើសអើងវណ្ណៈទេតែគាត់អនុវត្តទៅវាខុសខើសម្រាប់មនុស្សរង្គាលអញ្ចឹងកាលណាតែគាត់អនុវត្តខុសខើសម្រាប់មនុស្សរង្គាលវាមានការងើបឈរបះបោឡើងអញ្ចឹងបើអ្នកងើបឈរបះបោឡើងឈ្នះរឿងពលពតជារឿង history ប្រវត្តិសាស្ត្រអញ្ចឹងដល់ពេលអាបច្ចុប្បន្នសុខយើងក៏លេចទៅក្រោយវិញយើងនឹងមើលឃើញថាពលពតអាក្រក់ឃើញទេអញ្ចឹងបានសូក្រាតគាត់ថាការស្លាប់របស់គាត់នៅក្នុងគុកបង្ហាញថាច្បាប់នេះជាច្បាប់ខុសខើបើគ្រាន់តែគាត់មានទស្សនៈប្រឆាំងនឹងណាប៉ូឡេអង ប៉ុន្តែបើឲ្យគាត់រត់ចោលច្បាប់គាត់អត់រត់ចោលទេបើគាត់រត់ចោលច្បាប់គាត់អាក្រក់ជាងច្បាប់ទៀត
នឹងជាចំណុចដែលយើងត្រូវយកមកសិក្សាអញ្ចឹងបើសម្លេងភាគតិចថាគេសម្លេងភាគចាននោះអាក្រក់យើងព្យាយាមបញ្យល់ឲ្យអ្នកដែលនៅខាងសម្លេងភាគចាននោះយល់មិនមែនទៅបង្ខំឲ្យគេយល់ទេហើយក៏មិនមែនទៅព្រួលរំលងឲ្យគេយល់ដែរយល់ខ្ញុំនិយាយទេអ្នកស្នេហាចិត្តមួយចំនួនគឺត្រូវព្យាយាមរកផុសតាងអំណះអំណាងនិយាយដោយមានក្រមសីលធម៌និងមានទីសំអាងច្បាស់លាស់ឲ្យអ្នកសម្លេងភាគចាននោះចាប់បានយល់កាលណាតែយល់យើងប្រឹងបយល់តែគេយល់គេមកយើងវិញកាលណាតែមកយើងយើងបានសម្លេងភាគច្រើនយើងផ្លាស់ប្ដូររបបអ្វីដែលយើងគិតថាវាមិនល្អឲ្យទៅល្អទៅអានឹងគឺថាប្រទេសលាតិនជាបតៃតែបើយើងអត់មានលទ្ធភាពបយល់គេឲ្យយល់ហើយយើងទៅខឹងសម្បាគេគ្រប់តែរឿងហើយពវល់គេឲ្យទៅបះបោសួរថាសម្លេងភាគច្រើនដេកឲ្យឯងមកបះបោបានទេសម្លេងភាគច្រើនដេកឲ្យឯងមកអាកគេដល់លើផ្ទះហើយគិតបន្តិចមើលគិតបន្តិចមើលអញ្ចឹងទេកន្លែងនឹងសូមកុំឆ្លោះគ្នាដោយសារដីខ្លួនឯងសូមឆ្វាយរកការពិតទាំងអស់គ្នាហើយរឿងព្រះអង្គចាំនេះដូចគ្នាសូមកុំតន់អាប្រមាថព្រះអង្គបើយើងមិនតន់ដឹងពីប្រតិព្រះអង្គនិយាយភាសានោះថានិយាយដើម្បីសំដៅទៅលើបោះបកលព្រំដែនឬក៏ការឈរនៅលើទីតាំងពួកគាត់នោះវារឿងភាសទៅដីគេមិនតិចឈរខុសទីតាំងមិនតិចអញ្ចឹងណាព្រោះវាបានធ្វើរបងទេត្រូវរកពីគោលបំណងព្រះអង្គសិនហើយអ្នកខ្លះគេចាប់ដើមធ្វើសកម្មភាពប្រឆាំងមួយព្រះអង្គណាឌីលព្រះអង្គណាអូអ្នកខ្លះគេតាំងនៅផ្ទះគេយកបោះចោលជាអំពើឆ្កួតលីលាបំផុតពីព្រោះអីអ្នកទៅជឿព្រះអង្គច័ន្ទមនីដែលដាក់រូបអង្គច័ន្ទនេះតាមណានេះនោះមិនមែនជឿរបស់អង្គច័ន្ទមនីនិយាយរឿងទឹកដីទេរឹតតែមិនមែនជឿព្រះអង្គច័ន្ទនេះច័ន្ទមនីនិយាយរឿងព្រំដែនដែរអស់លោកអ្នកជឿលើគុណធម៌របស់ព្រះអង្គជឿថាព្រះអង្គមានឫទ្ធិជឿថាព្រះអង្គពូកែជឿថាព្រះអង្គអាចញៀនដឹងទេអញ្ចឹងសូមបញ្ឈប់នៅអាសកម្មភាពឆ្កួតលីលានឹងទៅមើលខ្លួនឯងឲ្យច្បាស់វាធ្លាយដល់សង្គមអត់មានសីលធម៌បាទអញ្ចឹងបង្រួបបង្រួមគ្នាស្ដាប់ហេតុផលគ្នាទៅហើយខ្ញុំនិយាយនេះខាងណាក៏ខ្ញុំបាត់កាន់ជើងដែរខ្ញុំកាន់ជើងខ្មែរទាំងមូលភាសាកាន់ជើងខ្មែរទាំងមូលមានថាអត់ចង់ឲ្យខ្មែរឆ្លោះគ្នាលើដីខ្លួនឯងទេឬក៏អត់ចង់ឲ្យខ្មែរឆ្លោះគ្នាដោយសារដីខ្លួនឯងទេបាទព្រោះដីយើងវាបាត់បង់ទេការពិតពីដីនៅយើងនៅតែដីយើងតែប៉ុណ្ណឹងទេតែបើវៀតណាមមកយកចំណែកនៃខេត្តណាមួយបើរំលងបង្គោលខណ្ឌសីមាអានឹងយើងតោះខ្ញុំក៏ចូលរួមឆ្លោះដែរជាមួយវៀតណាមអញ្ចឹងបើនិយាយរឿងស៊ីអល់វីដូចខ្ញុំនិយាយជាយ៉ាងដដែលអញ្ចឹងបើអ្នកឆ្លោះគ្នារឿងស៊ីអល់វីតើអ្នកមានចំនួនជាមួយការបោះបង្គោលព្រំដែនឬអត់បើអ្នកអត់មានឆ្លោះការបោះបង្គោលព្រំដែន 85% ជាមួយវៀតណាមកម្ពុជាទេមានន័យថា4ខេត្តនោះវានៅក្នុងដីខ្មែរដោយសារវាមានព្រំដែនច្បាស់លាស់ហើយបានខេត្តនីមួយៗវានៅក្នុងដីខ្មែរហើយបានតាំងអត្តសញ្ញាណផ្នែកខាងនោះដីរបស់គេវៀតណាមដីខាងជើងដីរបស់ឡាវតែប៉ុណ្្នឹងទេរឿងតែប៉ុណ្្នឹងទេតែបើយើងមិនទទួលស្គាល់ថាបោះបង្គោលព្រំដែននេះខ្ញុំអត់ទទួលស្គាល់ទេអានោះបាននិយាយដល់រឿង CLV ពីព្រោះព្រំដែនវាអត់ទៅបោះអត់ទៅទទួលស្គាល់អញ្ចឹងឲ្យទទួលស្គាល់រឿង CLV មកអញ្ចឹងខេត្តទាំង4ហ្នឹងក៏មិនប្រកាសថារបស់ខ្មែរដែរពីព្រោះអីវាអត់ទៅមានព្រំដែនកំណត់តែបើកំណត់ហើយអីហើយអានោះវាជារបស់ខ្មែរហើយទោះបីមាន CLV 10ដងទៀតក៏នៅតែជារបស់ខ្មែរដែរហើយបើខ្លាចថាអីគេមិនរស់នៅយកដូចនៅតំបន់គ្រីមៀតិចទៀតសហគមន៍អាស៊ានគេធ្វើប៉ាសពតអាស៊ានដែរដើរសេរីទូទាំង10ប្រទេសនិង11ប្រទេសដែរវាយ៉ាត់លើរឿងហ្នឹងហើយកំណងភាពបាតកម្ម
ឲ្យខ្មែរដកពីសហគមន៍អាស៊ាននឹងដល់ពេលនោះព្រោះអីគេមានសិទ្ធិចេញចូលគ្រប់ប្រទេសមានសិទ្ធិរស់នៅបណ្ដាប្រទេសមានសិទ្ធិធ្វើការងារគ្រប់ប្រទេសទាំងអស់ព្រោះមានជាសហគមន៍អាស៊ានប្រយ័ត្នប្រយ័ត្ននេះអន្តរកម្មឲ្យកម្ពុជាដកពីអាស៊ានទៀតខ្ញុំនឹងនិយាយថាម៉េចទេដូចជាប្រទេសស្អីកំពុងស្នើសុំឲ្យកម្ពុជាទៅមកគ្រប់គ្រងថ្មីថ្មីនេះដោយឆែកមិនដឹងស្អីស៊ីស្លូវ៉ាគីនោះអីមិនដឹងខ្ញុំភ័យបន្តែមាន10ប្រទេសតែវានឹងឡើងដល់11ប្រទេសអានោះខ្ញុំវាតាមដានមិនទាន់ដែរហើយដល់ពេលខ្ញុំនិយាយអញ្ចឹងវាមានអ្នកមួយចំនួនមិនចូលចិត្តនៃការនិយាយរបស់ខ្ញុំនិយាយត្រង់និយាយការពិតគេថាខ្ញុំនឹងទំនោរទៅកាន់ជឿទៅត្រូវបើគេប៉ុន្តែបើអ្នកឲ្យយកគួរក្បាលមកចាំណានេះគឺជាចំណេះដឹងមួយដែលឲ្យយើងមានមូលដ្ឋាននៃការគិតមកចាំគិតមកចាំខ្ញុំមិនទាន់ប្រកាសកាន់ជឿខាងណាទេខ្ញុំកាន់ជឿនៅការពិតហើយនឹងសច្ចភាពតែប៉ុណ្ណឹងទេហើយត្រូវចាំថាខ្ញុំប្រធានបកយុវជនខ្ញុំក៏ចង់បានប្រជាប្រិយភាពរឿងទឹកដីដែរដើម្បីធ្វើជាដើមទុននយោបាយខ្ញុំអត់លងីលងើក៏ភ្លើធ្វើសកម្មភាពណាខាតប្រយោជន៍ខ្ញុំទេហើយក៏ខ្ញុំរឹតតែមិនភ្លើធ្វើសកម្មភាពណាបាត់បង់ប្រជាប្រិយភាពបកយុវជនដែរប៉ុន្តែបើសកម្មភាពណាវាធ្វើទៅវាខុសខ្ញុំមិនអាចនាំឲ្យបងប្អូនទៅខុសទេបងប្អូនណាយល់ឲ្យគ្រប់ត្រូវឧត្តមគតិរបស់ខ្ញុំគណិតរបស់ខ្ញុំអានោះជារឿងរបស់បងប្អូនដែលគិតឃើញទៅចោះតែបងប្អូនណាគិតមិនឃើញគិតមិនយល់ក៏កុំតន់អាវិនិច្ឆ័យចោលខ្ញុំអីតាមមើលសកម្មភាពខ្ញុំបន្តទៀតតាមពិតខ្ញុំត្រូវដាក់លិខិតស្នើទៅនាយករដ្ឋមន្ត្រីកោះអញ្ជើញរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មចូលដល់ប្រជាតាំងពីថ្ងៃច័ន្ទតែដោយសារខ្ញុំវាលវល់ការងារពេកអញ្ចឹងយកនេះខ្ញុំធ្វើលិខិតស្អែកឡើងឲ្យសារការីយើងទៅដាក់ដើម្បីខ្ញុំមានឱកាសសួរដេញដោជាមួយនឹងមន្ត្រីជំនាញសិនក្រោយមកបានខ្ញុំយកចម្លើយរដ្ឋមន្ត្រីនិងឯកសារដែលរដ្ឋមន្ត្រីឲ្យជាផ្លូវការទៅផ្ទៀងផ្ទាត់នៅទឹកដីផ្ទាល់ព្រោះខ្ញុំមិនអាចទៅមើលទាំងខ្ញុំអត់ទាន់ដឹងអីសោះនោះទេខ្ញុំគួរតែដឹងជាបឋមសិននឹងមានឯកសារនៅក្នុងដៃសិនចាំខ្ញុំទៅចុះទៅក្នុងនាមខ្ញុំជាសមាជិកអង្គរដ្ឋសាទស្សនកិច្ចឬក៏សិក្សាស្រាវជ្រាវណែនេះគឺជារបៀបធ្វើការរបស់ខ្ញុំនៅពេលដែលខ្ញុំប្រើយន្តការឬក៏សិទ្ធិរបស់ខ្ញុំវាជាសិទ្ធិផ្លូវរដ្ឋហើយវាសិទ្ធិផ្លូវកណ្ដាលក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវគណៈបកការរដ្ឋាភិបាលនឹងមានសិទ្ធិក៏យើងរដ្ឋមន្ត្រីមកសួរនាំរឿងណាដែលយើងចង់ដឹងខ្ញុំនឹងធ្វើឲ្យអស់លទ្ធភាពតែខ្ញុំមិនវិនិច្ឆ័យនោះទេក្រោយពីខ្ញុំស្ដាប់មើលឃើញអានដឹងធ្វើសំណាក់ច្បាស់លាស់ស្រាវជ្រាវច្បាស់លាស់ចាំខ្ញុំចេញក្តីថ្លែងការណ៍មួយផ្លូវការហើយខ្ញុំនឹងចាប់ផ្ដើមនិយាយឡើងវិញនៅក្នុងចំណុចទាំងអស់នោះពន្យល់មួយចំណុចមួយចំណុចនៃករណីផ្សេងការផងនិងចំណុចដែលខ្ញុំទទួលបានសិក្សាស្រាវជ្រាវផងហើយកុំគិតថាអឺសត្វតែគ្នាខាងឡុងទេគេឲ្យនិយាយទេបើអ្នកឯងគិតអញ្ចឹងអ្នកឯងបិទទ្វារគូក្បាលអ្នកឯងបើអ្នកឯងបិទទ្វារគូក្បាលហើយអ្នកឯងមិនអាចស៊ើបអង្កេតរឿងណាបានទេធម្មជាតិបង្កើតមកតិចមាន2ផ្នែកមាន2មាត់មាន1ចង់បង្ហាញថាឲ្យយើងនេះចេះស្ដាប់ឲ្យបានច្រើនមើលឲ្យបានច្រើននិយាយឲ្យតិចនេះជាសញ្ញារបស់ធម្មជាតិអញ្ចឹងត្រូវយល់ចំណុចហ្នឹងបាទប៉ុណ្្នឹងចុះនៅក្នុងឱកាសវេលានេះខ្ញុំមិនមានអីត្រូវបង្ហាញនិយាយទេគាត់ថាខ្ញុំចង់ឲ្យបងប្អូនយល់ឲ្យបានច្បាស់អំពី
កិច្ចការងារជាតិនឹងដែនដីជាពិសេសកុំឲ្យចេះតែប្រើនៅរឿងអកុសលអសលធម៌ជាមួយនឹងប្រសង់រៀមច្បងឬក៏អ្នកមានដែរចំណេះដឹងខ្ពស់ខ្ពស់យើងគួរតែរៀនបណ្ដុះសីលធម៌ក្នុងសង្គមដើម្បីឲ្យសង្គមយើងមានសីលធម៌ទៅដែរអញ្ចឹងចង់ក្រោយខ្ញុំសូមគោរពជូនពរពុកម៉ែបងប្អូនជនជាតិគ្រប់ពណ៌សម្បុរគ្រប់និន្នាការទាំងអស់ជួបតែក្តីសុខក្តីចម្រើនជូនពរពុកម៉ែបងប្អូនរួចផុតពីជំងឺទាំងពួងជាពិសេសសូមឲ្យពុកម៉ែបងប្អូនប្រុងប្រយ័ត្នសុខភាពបច្ចុប្បន្ននេះឬថាមានមេរោគអុតស្វាណានោះបាយលោកមកទៀតហើយអញ្ចឹងសូមបងប្អូនបន្តប្រកាន់ខ្ជាប់នៅអនាម័យក្នុងការរស់នៅហើយសូមឲ្យបងប្អូនរកស៊ីមានបានឆាប់ដោះដំណល់ទាំងនេះទីរួចដើម្បីមានកម្លាំងមកស្រាយអាជីវកម្មពេញលេញបាទសូមអរគុណសូមគ្រប់គ្រាប៉ុណ្ណឹងចុះបាទ